بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على نبينا محمد وعلى آله وصحبه أجمعين. أشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. اللهم صل وسلم على نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. بابون إسلام ستين أقرأ لك من جتي سرالا. وعليكم السلام ورحمة الله وبركاته. الحمد لله جن ជួបគ្នាបន្តទៀតនៅក្នុងកម្មវិធីអប់រំអំពីអ៊ីស្លាមដែលរៀបចំដោយវេទិកាអប់រំអំពីអ៊ីស្លាមជួបនឹងថ្ងៃអំណរគុណទៅចំពោះអល់ឡោះស៊ុបហានវតាអាឡាដែលឲ្យយើងទាំងអស់គ្នាបានជួបគ្នាថ្មីម្ដងទៀតហើយក៏នឹករលឹកដល់បងប្អូនពុះមួយយើងទាំងអស់គ្នាបងប្អូនអ៊ីស្លាមស្រីប្រុសដែលតែងតែគាំទ្រថេកវេទិកាអប់រំនៃអ៊ីស្លាមហើយក៏ដូចជាការនឹករលឹកទៅចំពោះទូនទូនយើងដូចគ្នាដែរដែលគាត់ទាំងអស់គ្នានឹងចូលមកបកស្រាយជាវាគ្មានកិត្តិយសក្នុងរាត្រីដុល្លារនេះហើយដូចសុំមួយដងគឺមានអ៊ូស្តាសរំលីមានមហាម៉ាត់គាត់នៅបាត់ដំបងហើយក៏ដូចជាអ៊ូស្តាសអប៊ូបាកាមហាម៉ាត់គាត់នៅស៊ីមរៀបក៏ដូចជាអ៊ូស្តាសយ៉ាកូបមហាម៉ាន់ហ្សេនគាត់នៅពោធិ៍សាត់និងរូបលឹមផងដែរជាអ្នកសម្របសម្រួលក្នុងកម្មវិធីអប់រំអំពីអ៊ីស្លាមក្នុងរាត្រីអัลฮัมดุลิลลาពេលវេលានៅក្នុងរាត្រីនេះគឺយើងសូមលើកវិធានបទមួយតកតងទៅនឹងថ្ងៃកិយាម៉ាត់អលីម៉ានូបិលយ៉ូមិលអាខីរហើយនៅក្នុងនោះក៏យើងបានលើករួចបង្ហាញអំពីសញ្ញាសម្គាល់តូចៗនៅថ្ងៃចុងក្រោយនៅក្នុងរាត្រីដ៏ល្អនេះដែរគឺយើងសូមលើកយកនៅសញ្ញាសម្គាល់ធំធំនាថ្ងៃអាខីរ៉ាត់ហើយក្នុងនោះគឺយើងសូមលើកយកនៅអ៊ីម៉ាំមហ្ឌីយកមកធ្វើការបកស្រាយអញ្ចឹងយើងសូមសំណាក់សំណាលជាមួយនឹងទួនទួនរបស់យើងដែលជាវិក្មិនបន្តិចសិនដោយសារតែយើងមានការបែកគ្នាជាយូរណាស់មកហើយស្តាសរ៉ុមលីអស្សឡាមអាឡៃគុំរ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូវ៉ាអាឡៃគុំអស្សឡាមរ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូតើសុខសប្បាយដែរឬទេអัลฮัมดุลิลลาអัลฮัมดุลิลลาសុខសប្បាយធម្មតាហើយស្ថានភាពនៅខាងយើងនេះក៏រៀងមិនតន់ទូលាយមែនទេនេះដោយសារតែបញ្ហាកូវីដណាដោយសារតែនៅខាងបាត់បង់នេះវានៅមានការឆ្លងហើយនៅក្នុងក្រុងហ្នឹងក៏មានការរឹតបន្តឹងដែរតាមភោជនីយដ្ឋានកន្លែងដែលទីជួបទីប្រជុំជនហ្នឹងគឺផ្អាកមួយចំនួនដែរប៉ុន្តែផ្សារអីនៅអត់តាន់ផ្អាកទេផ្សារណាខ្ញុំធម្មតាធម្មតាតែក្រោយតាមបានបើកគេដូចនៅតំបន់ខ្លះហ្នឹងបានកូនសិស្សចូលរៀនកូនសិស្សអីណានៅខាងនេះវាជាមិនតាន់បើកទីលាននៅឡើយទេនៅលក្ខណៈស្ទាបស្ទង់ហើយតាមសេចក្តីប្រកាសរបស់រដ្ឋបាលខេត្តហ្នឹងថានឹងចាប់ផ្ដើមចូលរៀនថ្ងៃច័ន្ទដែរប៉ុន្តែដូចជានៅនៅដែលថានៅមិនតន់ឆ្លាស់នៅឡើយនៅតន់ឆ្លាស់នៅឡើយអ៊ីនសាឡោះចាយ៉ាងដូចនេះដែរស្តាសអប៊ូបកាមហាម៉ាត់ខាងស៊ីមរៀបឬតែមានការបិទគប់សុខសប្បាយដែរទេអ៊ីនសាឡោះយ៉ាអល់ហាំឌូលីឡាអរគុណច្រើនទៅអប្ដុលឡាសម្រាប់រូបលិននិងព្រមទាំងក្រុមគ្រួសារសុខសប្បាយជាធម្មតាអល់ហាំឌូលីឡាយ៉ាអឺរីឯស្ថានភាពកូវីដណានៅក្នុងខេត្តសៀមរាបនេះដោយទួនទួននឹងបងប្អូនរបស់យើងបាន
ជ្រាបតាមរយៈព័ត៌មានថាពិតជាបាននៅកំពុងបិទគប់តាមបណ្ដាសង្កាត់មួយចំនួននៅក្នុងក្រុងសៀមរាបបាទដែលបានបែងចែកទៅជាតំបន់ក្រហមទុំក្រហមលឿងទុំលឿងណាហើយខ្ញុំនឹងទៅជាប់ព្រំដែនក្រហមណាលឿងទុំចិត្តជ្រុះដែរចិត្តជ្រុះដែរហើយក្រហមតទុំជ្រុះប៉ុន្តែអល់ហាំឌុលឡាទោះយ៉ាងណាគឺយើងនៅតែរក្សាយះបន្តការពារទាំងអស់គ្នាបីកុំបីការពារយះដើម្បីឲ្យយើងទាំងអស់គ្នាចូលរួមចំណែកនៅក្នុងការទប់ស្កាត់និងកាត់បន្ថយនៅជំងឺ COVID-19 នៅក្នុងស្រុកទីរបស់យើងយះសូមពីអល់ឡោះស៊ុបហានៅតាឡាយះឲ្យបានរួចផុតអំពីបាឡាទាំងអស់នេះពីចាប់ខាងមុននេះយះអាមីនអាមីនយះរ៉ាប៊ីលអាមីនហើយស្តាសយ៉ាកូមហាម៉ាសែនសុខភាពសិហាត់យ៉ាងម៉េចដែរស្តាសហើយជួយប្រាប់បងប្អូនយើងទាំងអស់គ្នាផងបិស្មីឡាហ៍រ៉ាហ្មានរ៉ាហ៊ីមអល់ហាំឌុលឡាសូមអរគុណដល់លោកទូនអាប់ឌុលឡាពាក់ព័ន្ធនឹងសុខភាពរៀងយ៉ាប់ដែរហ្នឹងវាមួយថ្ងៃនេះអត់ស្រួលដែរអ៊ីនសាអល់ឡោះហាំឌុលឡាហ៍កលោសុខឡោះប៉ុន្តែក្អនៅអត់តាន់បាត់ទេទូនហើយមិនដឹងថាដំណើរការរលូនឬក៏អត់ទេជប់នេះអ៊ីនសាអល់ឡោះមានអីទេសុខភាពInshallah. តែ alhamdulillah យើងបានសួរសុខទុក្ខបងប្អូនយើងអស់នេះហើយហើយសង្ឃឹមតាបងប្អូនដែលតាមដានកំពុងតែតាមដានផេកវេទិកាអប់រំឥស្លាមនេះគឺមានសុខភាពសុខភាពល្អបរិបូរណ៍ alhamdulillah ហើយដើម្បីកម្ពុជាពេលវេលាទៅមុខទៀតគឺយើងសូមចូលមកក្នុងកម្មវិធីរបស់យើងវិញគឺតកតំធានបတ်របស់យើងគឺសញ្ញាសម្គាល់ធំធំនៃថ្ងៃអាខិរ៉ាតឬក៏ថ្ងៃចុងក្រោយហើយក្នុងនោះទួនទួននាងទាំងអស់គ្នានឹងបកស្រាយអំពីការលេចឡើងនៃអ៊ីម៉ាមម៉ាឌីតើការលេចឡើងនៃអ៊ីម៉ាមម៉ាឌីនេះមានលក្ខណៈបែបណាហើយមានផុសតាងនិងមានឧលមៈរបស់យើងនិយាយបែបណាតកតំទៅនឹងការលេចឡើងនៃអ៊ីម៉ាមម៉ាឌីនេះហើយអតិកតរបស់ឥស្លាមយើងដូចម្ដេចដែរចំពោះអ៊ីម៉ាមម៉ាឌីនេះគឺយើងសូមទទួលវាគ្មានកិត្តិយសរបស់យើងទាំងអស់គ្នាហើយដោយដំបងនោះគឺសូមមូស្តាសអាប៊ូបកាមូហាំម៉ាត់នៅខេត្តសៀមរាបជួយបកស្រាយអំពីលក្ខណៈទូទៅនៃម៉ាម៉ាឌីតើគាត់មានលក្ខណៈបែបណាឈ្មោះរបស់គាត់និងកន្លែងចេញរបស់គាត់នៅទីណាហ្វលយ៉ាបដលមស្គូរ៉ូអិស្មីឡាហ៍រ៉ាហ្មានីររ៉ាហ៊ីមអល់ហាំឌុលីឡាហ៍វស្សឡាតវស្សឡាមអាឡារ៉ាស៊ូលីឡាហ៍វអាឡាអាលីហ៍វស្ហាប៊ីហ៍អជ្មាអ៊ីនអម៉ាបាឌពុំអ៊ីស្លាមជាទីគោរពរាប់អានអស្សឡាមអាឡៃគុំវរ៉ហ្មាតុលឡាហ៍វបារកាតូអល់ហាំឌុលីឡាហ៍ឈូគូនផ្លៃអណូអគុនជពូអល់ឡោះស៊ូបហានាហូវតាអាឡាដែលទ្រង់បានផ្ដល់និមិត្តជាច្រើនមកចំពោះយើងទាំងអស់គ្នាដូច្នេះយើងទាំងអស់គ្នាត្រូវតែមានការឈូគូតនិងដងគុណចំពោះអល់ឡោះស៊ូបហានាហូវតាអាឡាទៅចំពោះនិមិត្តទាំងឡាយនេះយ៉ាណាអ៊ីនសាអល់ឡោះនៅក្នុងរីត្រីដ៏មូលានេះដែរដោយទួតអាប់ឌុលឡោះបានលើកឡើងអំបញ្ញមិញជាធម្មតាក៏ដូចជាកន្លងមកគឺទួនទួរបស់យើងតែងតែបង្កើតកម្មវិធីឡើងដើម្បីជាការរួមចំណែកនៅក្នុងការដាស់រំលឹកគ្នាទៅវិញទៅមកក្នុងនាមយើងជាអ្នកអ៊ីស្លាមជាអ្នកមានជំនឿចំពោះអល់ឡោះស៊ូបហានាហូវតាអាឡានៅក្នុងការដាស់រំលឹកគ្នាដើម្បីឲ្យយើងមានការកោតខ្លាចនិងតក្វាទៅចំពោះអល់ឡោះស៊ូបហានាហូវតាអាឡានិងធ្វើយ៉ាងណាដើម្បីឲ្យយើងទាំងអស់គ្នាមានការភ្ញាក់រលឹក
នឹងដាស់តឿនគ្នាដើម្បីឲ្យខិតខំធ្វើអាម៉ាលអ៊ីបាដាទៅចំពោះអល់ឡោះស៊ូបហានាហូវតាឡាចា៎ដូច្នេះបានទូនទូនរបស់យើងបានរៀបចំជាប្រធានបទមួយដែលមានសារៈសំខាន់ដើម្បីរួមចំណែកនៅក្នុងការដាស់រំលឹកចំពោះខ្លួនយើងទាំងអស់គ្នានៅក្នុងសម័យកាលមួយពោពេញទៅដោយប្រការហ្វីតណាស់និងការសាកល្បងពីអល់ឡោះស៊ូបហានាហូវតាឡាជាច្រើនចឹងយើងដឹងហើយថាយើងជាអ្នកអ៊ីស្លាមយើងត្រូវតែជឿជាក់នៅអ្វីដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបានប្រាប់មកចំពោះយើងទាំងអស់គ្នាអំពីរឿងរ៉ាវបណ្ដាអ្នកដែលអ៊ូម៉ាត់មុនឬក៏អំពីដំណឹងអ្នកដែលពីមុនមកណាអ្វីដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបានរៀបរាប់បានប្រាប់មកចំពោះអ៊ូម៉ាត់ណាអ្វីដែលនឹងកើតឡើងបន្ទាប់ពីរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមស្លាប់ទៅយាហើយអ្វីដែលនឹងកើតឡើងអំពីអាស្រតសាដូចជាអសសញ្ញាថ្ងៃគីយ៉ាម៉ាត់ដែលនឹងកើតឡើងនៅថ្មីសម័យអខិរហ្សាម៉ាន់ដូច្នេះរឿងរ៉ាវទាំងអស់នេះគឺយើងត្រូវតែអ៊ីម៉ានត្រូវតែមានការជឿជាក់នៅដំណឹងទាំងអស់ដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបានប្រាប់សល្លឡោះមកចំពោះយើងយាចឹងក៏ឡោមមកទូទួលរបស់យើងគាត់បានលើកយកអំពីសញ្ញាអាឡាម៉ាត់ទូចយាសញ្ញានៅថ្ងៃគីយ៉ាម៉ាត់ទូចដែលបានកើតឡើងហើយនឹងសញ្ញាដែលបានតែកំពុងកើតឡើងហើយវានឹងកើតឡើងចឹងក៏ឡោមមកគឺទូនទួលរបស់យើងក៏គាត់បានលើកឡើងហើយដែរយាសម្រាប់ថ្ងៃនេះអិនសាអល់ឡោះទូនទួលរបស់យើងនឹងរួមចំណែកក្នុងការបកស្រាយតកតងទៅនឹងការរូហូរអល់ម៉ាឌីមានន័យថាការលេចចេញអ៊ីម៉ាមអល់ម៉ាឌីយ៉ាអញ្ចឹងការលេចចេញមកនៅអ៊ីម៉ាមម៉ាឌីនេះគឺវាគឺស្ថិតនៅក្នុងចំណោមអាឡាម៉ាត់មានសញ្ញាធំសញ្ញាធំនៃថ្ងៃបរលោកនៃថ្ងៃគីយ៉ាម៉ាត់ដែលនឹងជិតមកដល់យ៉ាអញ្ចឹងយើងដឹងហើយថាអ្វីទាំងអស់គឺភាគច្រើនគឺមានសញ្ញារបស់វាយ៉ាអញ្ចឹងអ្វីដែលនឹងកើតឡើងគឺមានសញ្ញារបស់វាពីមុនមកបញ្ជាក់ថាប្រការនោះវានឹងកើតឡើងយ៉ាឧទាហរណ៍ថាយើងត្រូវឲ្យដឹងហើយថាឧទាហរណ៍មុននឹងថ្ងៃរះឬក៏ព្រះអាទិត្យរះគឺមានសញ្ញាបញ្ជាក់ថាថ្ងៃអាទិត្យនឹងចាប់ផ្ដើមរះនៅបន្តិចទៀតណាដូចជាមានសញ្ញាពណ៌សឬក៏ពណ៌ក្រហមនៅទិសខាងកើតអានឹងសញ្ញាបង្ហាញថាព្រះអាទិត្យវានឹងរះណាអាសាឡោះណាមម៉ាសាឡោះខ្ញុំស្ដាំទៅសំឡេងយ៉ាងនេះទេទូទៅហ៎យ៉ាច្បាស់ច្បាស់ណាមទៅអ្វីដែលលន់ចង់យ៉ាអ្វីដែលលន់ចង់លើកឡើងកន្លែងនេះគឺថាភាគច្រើននិយាយថាអ្វីនោះគឺមានសញ្ញារបស់វាបញ្ជាក់ថាសញ្ញានោះវាកើតឡើងមានថារឿងរ៉ាវនោះវានឹងកើតឡើងយ៉ាដូចជាថ្ងៃរះឬក៏ថ្ងៃលិចគឺមានសញ្ញារបស់វាយ៉ាអញ្ចឹងដូច្នោះដែរថ្ងៃគីយ៉ាម៉ាត់ណាថ្ងៃបរលោកគឺមានពិតប្រាកដយ៉ាដូច្នេះបានរ៉ាស៊ូលឡោះសល្លោះអ៊ីសឡាមបានប្រាប់មកចំពោះអ៊ូម៉ាត់ទាំងអស់ថាវានឹងមានសញ្ញារបស់វាកើតឡើងយ៉ាដើម្បីឲ្យអ៊ូម៉ាត់មានការត្រៀមលក្ខណៈនឹងវិលត្រឡប់ទៅរកអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាក៏ដូចជាខិតខំសាងនៅអាម៉ាលសលេះសម្រាប់ថ្ងៃនោះយ៉ាបើសាងថ្ងៃគីយ៉ាម៉ាត់វានឹងមកដោយហ្វិជអះណាមកដោយយើងមិនដឹងខ្លួនណាមកយ៉ាដោយភ្លាមក៏ប៉ុន្តែអល់ហាំឌីលឡោះវាជារ៉ាហ្មាត់អំពីអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡានៅមុនថ្ងៃនោះគឺមានសញ្ញាអាឡាម៉ាត់មានហៅថាសញ្ញាមួយចំនួនមានទាំងសញ្ញាទូចនិងសញ្ញាធំដើម្បីបញ្ជាក់ដើម្បីឲ្យមនុស្សលោក
មានការភ្ញាក់រលឹកនិងតោបតទៅចំពោះអល់ឡោះស៊ុបហានាវតាឡាក៏ដូចជាខិតខំធ្វើនៅអំពើល្អយ៉ាអញ្ចឹងយើងនឹងហៅថាអាឡាម៉ាត់ធំធំមុនដំបូងគេអស់នោះគឺការលេចចេញអ៊ីម៉ាមម៉ាឌីយ៉ាដូច្នេះយើងទាំងអស់គ្នាបានឮហើយពីមុនមកអំពីទូនទូនរបស់យើងថាការលេចចេញអ៊ីម៉ាមម៉ាឌីយ៉ាអញ្ចឹងយើងនឹងហៅថាអ៊ីម៉ាមម៉ាឌីគាត់គឺជាមនុស្សលោកមានថាមនុស្សសាមញ្ញដូចជាមនុស្សយើងធម្មតាណាដែលគាត់នឹងចេញមកនៅអាខីរហ្សាម៉ាន់យ៉ានៅពេលដែលផែនដីពោពេញទៅដោយប្រការអាក្រក់និងប្រការយុត្តិធម៌និងប្រការហ្សលមវលមុងការ៉ាត់មាននេះប្រការម៉ាក់សៀតបានកើតឡើងនៅលើផែនដីនេះយ៉ាអញ្ចឹងនៅពេលនោះហើយគឺជាពេលដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាចាត់តាំងឲ្យអ៊ីម៉ាមម៉ាឌីចេញមកដើម្បីដឹកនាំឬក៏យុស្លីហ៊ុឡោះអាឡាយដៃហ៊ីអះវ៉ាលអ៊ុលអុមម៉ាដើម្បីកែលម្អស្ថានភាពអ៊ុម្មាត់ឲ្យល្អប្រសើរឡើងវិញហើយនឹងដឹកនាំអ៊ុម្មាត់អ៊ីស្លាមឲ្យវិលត្រឡប់ទៅរកស្ថានភាពយុត្តិធម៌នឹងល្អប្រសើរឡើងវិញយ៉ាដូចជាមានហាឌីសរបស់រ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ្វសាឡាមបានបញ្ជាក់នៅយ៉ាបានបញ្ជាក់ថានៅពេលដែលអ៊ីម៉ាមម៉ាឌីចេញមកម៉ាសាអល់ឡោះយ៉ានីអ្វីគឺអល់ឡោះស៊ុបហានាហ៊ូវតាឡានឹងផ្ដល់នៅភាពល្អប្រសើរកែលម្អនៅអះវ៉ាលុនណាសស្ថានភាពអ៊ុម្មាត់ឲ្យវិលត្រឡប់ទៅរកស្ថានភាពមួយដែលពោពេញទៅដោយយុត្តិធម៌យ៉ាយ៉ាងនេះយុត្តិធម៌នឹងសំដីរីករាយយ៉ានឹងពោពេញទៅដោយផលានុផលមានន័យថាអ្វីគឺពោពេញដោយ risky ដែលទលំទូលាយចំពោះអ៊ុម្មាត់អ៊ីស្លាមហើយពេលនោះហើយគឺជាពេលដែលអល់ឡោះស៊ុបហានាវតាឡាឲ្យអ៊ីម៉ាមម៉ាឌីចេញមកហើយនឹងដឹកនាំអ៊ុម្មាត់ទៅរកភាពល្អប្រសើរយ៉ាហើយលោកសុំបញ្ជាក់ផងដែរថាឈ្មោះរបស់អ៊ីម៉ាមម៉ាឌីគឺជាឈ្មោះរបស់គាត់គឺដូចឈ្មោះរបស់នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ្វសាឡាមដោយនប៊ីបានបញ្ជាក់ក្នុងហាឌីសថាឈ្មោះរបស់គាត់ហ្នឹងឈ្មោះអ៊ីម៉ាមម៉ាឌីនោះគឺឈ្មោះរបស់គាត់ដូចឈ្មោះគាត់ណែមិនមែនថាដូចឈ្មោះនប៊ីហើយឈ្មោះឪពុករបស់អ៊ីម៉ាមម៉ាឌីនេះដូចឈ្មោះឪពុករបស់នប៊ីអញ្ចឹងមានន័យថាមូហាម៉ាត់ប៊ិនអាប់ឌុលឡោះមូហាម៉ាត់ឌុប៊ិនអាប់ឌុលឡោះម៉ាសាយ៉ាចឹងឈ្មោះរបស់គាត់គឺឈ្មោះដូចនប៊ីយ៉ាងចឹងណាមូហាម៉ាត់ប៊ិនអាប់ឌុលឡោះដូចយ៉ាយើងដឹងហើយនប៊ីរបស់យើងឈ្មោះគាត់គឺមូហាម៉ាត់ប៊ិនអាប់ឌុលឡោះមូហាម៉ាត់ឌុប៊ិនអាប់ឌុលឡោះយ៉ាមូហាម៉ាត់ប៊ិនអាប់ឌុលឡោះចឹងអ៊ីម៉ាមម៉ាឌីឈ្មោះរបស់គាត់នប៊ីបានបញ្ជាក់ថានៅពេលដែលគាត់ចេញមកនោះឈ្មោះរបស់គាត់គឺឈ្មោះដូចឈ្មោះគាត់ចឹងហើយគាត់កើតចេញប្រសូតចេញមកអំពីអំបូររបស់នប៊ីសល្លឡោះអាឡៃហ្វសាឡាមមានន័យថាស្ថិតនៅក្នុងវងត្រកូលរបស់នប៊ីយើងសល្លឡោះអាឡៃហ្វសាឡាមគឺមានវ៉ាឡាដអ៊ុលហាសានប៊ិនអាលីរ៉ាឌីយ៉ាឡោះអាន់ហ៊ូអំពីកូនរបស់កូនចៅរបស់ហាសានប៊ិនអាលីដែលជាចៅរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ្វសាឡាមចឹងនប៊ីសល្លឡោះអាឡៃហ្វសាឡាមបានបញ្ជាក់ថាអល់ម៉ាឌីមីននីណាម៉ាឌីនោះគឺ
hadith mutiyat al-Mahdi min itrati min waladi Fatimah. Ya. Chen hadith Nabi ba mujiat tha Imam Mahdi binu ke mok ampi yani puj ambo robah khnyom. Qabilati ru ko itrah pe sarab ni ke bi tha ba yeung jey tha kol nang bi tha kol che ru kol rsei ma kum ka chen pi kol nang ha ma dom nang. Chen ke chang jey tha chen ampi ambo min dhurriyah Fatimah ampi kon chao ambo robah Fatimah da ji kon srei robah Nabi Muhammad sallallahu alaihi wasallam. Ya. Ya. Jang ni ke je chmuh nang sifat robah Imam Mahdi. Che srai lakana ya lakana samat robah Imam Mahdi no pi da chaing mok ke khmien ana mneak chumtoh no te mien ni tha no pi da Imam Mahdi pet prakat chaing mok mae no chaing mok pet prakat no ke mien tha umat tang oh ke tutu skoal ya tutu skoal tha ni ke je Imam Mahdi ដែល Nabi Yang Sallallahu Alaihi Wasallam បានរៀបរាប់ថានៅអាខិរ zaman នោះ يخرجوا في اخر الزمان ها في اخر امتي المهدي ណាជា Imam ដែល Nabi បានចែកថា Imam Mahdi នឹងចេញមកនៅក្នុងអមតរបស់គាត់ក្នុងអាខិរ zaman នេះគឺចេញមកគឺច្បាស់ណាអំពីលក្ខណៈសម្បត្តិរបស់គាត់ដូច hadith Nabi បានបញ្ជាក់ថា ajla jabha aqna al anf ភាសាខ្មែរហៅថាគាត់មានហៅថាថ្ងាស់រៀងទូលាយសក់រៀងស្ដើងមិនសូវជាក្រាស់ណាហើយនាងចមោះស្រួចស្អាតយ៉ាហ្នឹងគឺលក្ខណៈដែលសង្ខេបដែលបញ្ជាក់នៅក្នុងសាច់រឿងហាឌីសរបស់នប៊ីយើងសល្លោះអាយសាឡាមយ៉ានៅក្នុងនោះដែររីឯកន្លែងនិយាយថាការទឹះដាទឹះទីកន្លែងឬក៏ភូមិសាស្ត្រដែលអ៊ីម៉ាមម៉ាហ្ឌីចេញមកនោះគឺរ៉ាស៊ូលុលឡោះសល្លោះអាលឡាមបានបញ្ជាក់ទីតាំងឲ្យច្បាស់លាស់ថាកន្លែងណាទេប៉ុន្តែនៅក្នុងហាឌីសបានបញ្ជាក់ថាគឺនៅជីហាលម៉ាស្រិកម៉ាស្រិកនេះបើយើងនិយាយទៅថាទិសខាងកើតឬក៏ភាគខាងកើតនៃតំបន់ម៉ាឌីណាមក្កាម៉ាឌីណាណាយ៉ាអញ្ចឹងហិកម៉ាត់ដែលណាប៊ីយើងសល្លោះអាលីវសឡាមបានលះបានអំពីកន្លែងចេញនៃអ៊ីម៉ាមម៉ាហ្ឌីនេះគឺវ៉ាឡោះអាឡាមអ៊ូលាម៉ាបាននិយាយថាគឺជាហិកម៉ាត់មួយដែលលាក់បាំងអំពីអដាដែលបណ្ដាសត្រូវអ៊ីស្លាមអំពីការតាមរកឬក៏ការចង់ស្គាល់ឬក៏តាមរកអ៊ីម៉ាមម៉ាហ្ឌីដូច្នេះហើយទើបរ៉ាស៊ូលុលឡោះសល្លោះអាឡាមលាក់បាំងអំពីការកំណត់យ៉ាងពិតប្រាកដនៅកន្លែងចេញលេចចេញរបស់អ៊ីម៉ាមម៉ាហ្ឌីនេះប៉ុន្តែគាត់ហាឌីសបានបញ្ជាក់ថាអ៊ីម៉ាមម៉ាហ្ឌីនឹងលេចចេញមកនៅទិសខាងកើតនៃទឹកដីម៉ាឌីណាអ៊ីលមូណាវ៉ារ៉ាយ៉ាអញ្ចឹងលិនសង្កេតថាអ្វីដែលលិនលើកឡើងគឺលក្ខណៈសង្ខេបមែនទែនទៅទៅឡោះយ៉ាដោយសារពីវេលាមិនអនុញ្ញាតឲ្យទេអញ្ចឹងលិនសូមសង្ខេបតែប៉ារិសិននឹងសូមអធិស្ឋានអ៊ីនសាអល់ឡោះបើសិនជាមានការខ្វះខាតនឹងបន្ថែមនៅពេលក្រោយបើសិនជាមានពេលបន្ថែមអ៊ីនសាអល់ឡោះយ៉ាهذا وبالله توفيق والهدايه السلام عليكم ورحمه الله وبركاته الحمد لله اكون بجيب استاذ ابو بكر دال بان បញ្ជាក់អំពីឈ្មោះរបស់ Imam Mahdi បានបញ្ជាក់អំពីសិវត្តរបស់ Imam Mahdi និងទីកន្លែងដែលទៅ Imam Mahdi ចេញហើយជាបន្តទៅទៀតសូម
Ustaz Yaqub bin Muhammad Zain បញ្ជាក់អំពីផុសតាងតើតើការចេញអ៊ីម៉ាមម៉ាឌីនៅអាខិរ zaman នេះមានផុសតាងមានដលិលបញ្ជាក់អំពីហាឌីសរបស់រ៉ាស៊ូលសល្លោះអាឡៃហ៊ីវ៉ាសឡាំយ៉ាងដូចម្តេចខ្លះហើយតើតើទៅនឹងហាឌីសនោះតើឧលាម៉ាគាត់បានបកស្រាយឬបញ្ជាក់ប្រាប់លក្ខណៈរបស់ហាឌីសនោះយ៉ាងដូចម្តេចខ្លះសូមអញ្ជើញហ្វុលយាតហ្វតលមស្គូរ៉ាAssalamu alaikum wa rahmatullahi wa Abdullah bin Ismail. Nak kau cina sembrap sembrul walak nong. Abu Bakar dah lepas kau tangpi, cuma naipil.ធ្វើជាវេកមិនក្នុងកម្មវិធីជុំនេះផងដែរហើយក៏សូមថ្លែងអំណរគុណដល់មីមីអោងអោងបងប្អូននិងមេមីងទាំងអស់ដែលចូលរួមតាមដានក្នុងពេកវេទិកាអប់រំអំពីឥស្លាមនេះអលហំឌូលីឡាជ្រាបក្នុងឱកាសនេះលោកក៏សូមចូលរួមបកស្រាយពីហាឌីសនាប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាំពាក់ព័ន្ធទៅនឹងរឿងអ៊ីម៉ាមម៉ាឌីយ៉ាព្រោះរឿងអ៊ីម៉ាមម៉ាឌីនេះវាជាអាឡាម៉ាត់មួយក្នុងចំណោមបណ្ដាអាឡាម៉ាត់ថ្ងៃគីយ៉ាម៉ាត់ធំធំអញ្ចឹងមានន័យថានៅពេលណាដែលអ៊ីម៉ាមម៉ាឌីគាត់ចេញមកអាឡាម៉ាត់ផ្សេងផ្សេងនឹងចេញបន្តបន្តទៀតនៅក្នុងហាឌីសមួយនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំប្រាប់យើងថាឡូឡាំយ៉ាបកមីណាឌុនយ៉ាអ៊ីឡាយូមឡាតវ៉លឡោះហ្សាលិកាលយូមហតតាយ៉ាបអាសាហ្វីហ៊ីរ៉ជូលានមីននីអូមីនអះលីបៃទីយូវ៉ាតីអ៊ូអ៊ីស្មាហ៊ូអ៊ីស្មីវ៉ាស្មាអ៊ប៊ីហ៊ីអ៊ីស្មាអ៊ប៊ីអលហាឌីសមានន័យថានាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាលោឡាំយ៉ាបកមីណាឌុនយ៉ាអ៊ីឡាយូណាប៊ីកថាប្រសិនបើឌុនយ៉ានេះសល់តែមួយថ្ងៃគត់នឹងវិលហាន់ហើយទៅវិញព្រោះឌុនយ៉ាអល់ឡោះតាឡាបង្កើតមកគឺមានរយៈពេលកំណត់មានថាកំណត់រយៈពេលរបស់វានឹងឲ្យវាលាយទៅវិញនៅពេលណាមួយទៅជាចាំខាប៉ុន្តែមុននឹងវាវិលហាន់ហើយទៅវិញក៏អល់ឡោះអល់ឡោះឲ្យមានអាឡាម៉ាឲ្យមានសញ្ញាថាវានឹងជិតនឹងចិត្តរីទៅវិញអញ្ចឹងក្នុងចំណោមសញ្ញាទាំងអស់ហ្នឹងគឺគេហៅថាអាឡាម៉ាត់ថ្ងៃគីយ៉ាម៉ាត់ហ្នឹងហើយណាប៊ីកថាឡូឡាំយ៉ាបកមីណាឌុនយ៉ាអ៊ីឡាយូមប្រសិនណាបើឌុនយ៉ានេះរលាយទៅសល់តែមួយថ្ងៃគត់មានន័យថាសល់តែមួយថ្ងៃឌុនយ៉ាហ្នឹងនឹងរលាយហើយហើយប្រសិនណាបើសល់តែមួយថ្ងៃអញ្ចឹងអ៊ីឡាអឡាតវ៉ាលឡោហ៍ហ្សាលិកាលយូមអឡាតអឡានឹងឲ្យថ្ងៃហ្នឹងយូបំផុតរហូតដល់ហតាយាបាតាហ្វីហ៊ីរ៉ជូលាមីនឌីរហូតដល់អល់ឡាហ៍តាឡាបញ្ជូនបរិះម្នាក់អំពីខ្ញុំមកអោមីនអះរីបៃទីឬមួយអំពីក្រុមគ្រួសាររបស់ខ្ញុំយូវ៉ាតយូអ៊ីស្មាហ៊ូអ៊ីស្មីវ៉ាស្មូអប៊ីហ៊ីអ៊ីស្មូអប៊ីឈ្មោះរបស់គាត់ដូចជាឈ្មោះរបស់ខ្ញុំហើយឈ្មោះឪពុករបស់គាត់ក៏ដូចជាឈ្មោះឪពុករបស់ខ្ញុំដែរអញ្ចឹងមានន័យថាឈ្មោះគាត់គឺឈ្មោះមូហាម៉ាត់បិនអាប់ឌីឡាគឺជាខ្សែស្រឡាយរបស់មីហ្វាទីម៉ារ៉ាឌីអល់ឡោះអានហាខ្សែស្រឡាយហាសាន់
អញ្ចឹងហាឌីសនេះបញ្ជាក់ថាម៉េចបញ្ជាក់ថាអ៊ីម៉ាំម៉ាហ្ឌីនឹងចេញមកជាមិនខាតនៅអាខិរហ្សាម៉ាននេះក្នុងហាឌីសមួយទៀតណាប៊ីសល្លឡោះអាលៃហ៊ីសប្រាប់យើងشفاك الله شيخ جزاك الله خير شو وياك ندان تام باجي توان تام شيجيم ان شاء الله شيجيم شيكوب على يا توان ابو بكر شيجيم توان يكوب ان شاء الله ركا توان راملي توان عبد الله اسماعيل دان انا جو جنو هاي تام ដូចស្ទើមកបានឥឡូវសូមមកអាទេពីអាទេទៀតអ៊ីនសាឡោះដល់ពីអាទេទៀតបានលេងនៅចង់បតនហ្នឹងប៉ណ្ណទៅរួចអត់ទេទួនអាប់ដុលឡោះទួនយ៉ាកូបទៅរួចអត់ទួនអាប់ដុលឡោះជួយមើលផងអ៊ីនសាឡោះឥឡូវបាទមិនទេចាំមើលជួនជួយអូខេឥឡូវអត់ទេអ៊ីនសាឡោះឡានសូមហ្វាតាសេខដល់ឡងហ្វាតាសេខណាតើតទៅនឹងបញ្ហាហ្នឹងគឺតើគាត់បានលើកឡើងអំពីហាឌីសដែលតើតទៅនឹងម៉ាអ៊ីម៉ាំម៉ាឌីហ្នឹងឡានសូមជួយគាត់មកនេះវាទេអ៊ីនសាឡោះណាដើម្បីឲ្យកម្មវិធីរបស់យើងបានដំណើរការឡើងវិញជួយគាត់បានលើកឡើងមកហើយហើយទី1ហាដេសដែលរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសឡាមគាត់បានមានប្រសាសន៍ថាឡាតាន់កូឌីអឌុនយ៉ាហតតាយ៉ាំលីគុលអ៊លអារ៉ាប់រ៉ាស៊ូលុនមីនអាហ្លីបៃទីយូវាទីអ៊ីស្មូហ៊ូអ៊ីស្មីជំនឿដែរអញ្ចឹងមិនអាចមីនេះអន្តរាយទេលោកកៃនេះលើកលែងតែអារ៉ាប់នោះត្រូវបានមានគេក្រងហើយបរោះនោះគឺមកអំពីក្រុមគ្រួសាររបស់នប៊ីយើងម៉ាម៉ាសុលឡោះអាឡៃវ៉ាសឡាមដូចអ៊ីស្តាសអប៊ូបកាតក៏បានលើកឡើងនេះដែរមកពីវងតកោរបស់នប៊ីយើងម៉ាម៉ាសុលឡោះអាឡៃវ៉ាសឡាមហ្វាទីម៉ាសេមីណេឈ្មោះរបស់គាត់ឈ្មោះរបស់ម៉ាម៉ាឌីនោះគឺដូចឈ្មោះរបស់ខ្ញុំអញ្ចឹងនប៊ីយើងម៉ាម៉ាសុលឡោះអាឡៃវ៉ាសឡាមក៏មានប្រសាសន៍នៅទីនេះមានថាឈ្មោះរបស់អ៊ីម៉ាំម៉ាឌីគឺមូហាំម៉ាត់ហើយឈ្មោះឪពុករបស់អ៊ីម៉ាំម៉ាឌីក៏ដូចជាឈ្មោះឪពុករបស់ឌីក៏ដូចជាឈ្មោះលោកផងដែរសុលឡោះអាឡៃវ៉ាសឡាមអញ្ចឹងមានថាឈ្មោះរបស់អ៊ីម៉ាំម៉ាឌីគឺមូហាំម៉ាត់បិនអាប់ដុលឡោះនោះនៅដែរមួយផ្សេងទៀតនៅវិញមកសុលឡោះអាឡៃវ៉ាសឡាមក៏បានមានប្រសាសន៍ថាហាឌីសរបស់អាប៊ីសៃឌលោកគុតរ៉ាឌីយ៉ាឡោះអានកាលរ៉ាស៊ូលឡោះសុលឡោះអាឡៃវ៉ាសឡាមអាល់ម៉ាឌីមីននីأجل الجبهة أو قناة الأنف جمل الأرض قسطا وعدلا كما مولي الجورا وظلما جملكو سبع سنين من هذا المام مهدي كي ما في أمبوين بور بخيوم هاي دو يستاذ ببقات قبام الجيء هاي كي لأنا سمبات بخوات كي أجل الجبهة من هذا من أسنغة تلوي អកណាលអានមានន័យច្រមោះគឺវែងច្រមោះស្រួចស្អាតដែលជាអំពីលក្ខណៈដែលស្អាត
ហើយនៅពេលដែលគាត់ចេញមកគឺធ្វើឲ្យផែនដីនេះមានភាពយុទ្ធធម៌ឡើងមកវិញមានភាពយុទ្ធធម៌ឡើងវិញដោយសារតែនៅអាកាសធម្មគឺនឹងមានហ្វីតណាស់មានភាពចលាចលដូចយើងនរគ្នាបានដឹងហើយហើយបងនៅយើងមកសូឡូសម្រាប់បានបញ្ជាក់សម្បីតែសម័យកាលបាក់បាក់សម័យកាលបច្ចុប្បន្នគឺក៏នៅមានភាពចលាចលផងដែរហ្វីតណាស់អញ្ចឹងសម័យកាលក្រោយក្រោយនេះទៅទៀតគឺនឹងមានហ្វីតណាស់កាន់តែខ្លាំងជាងទីបំផុតភាពសលឹមភាពហ្វាសាតនឹងកើតមានឡើងយ៉ាងច្រើនចុះនៅពេលដែលអ៊ីម៉ាំម៉ាឌីលេចឡើងមកកើតមកគឺនឹងមានភាពយុទ្ធធម៌ឡើងមកវិញហើយនៅក្នុងនោះផងដែរគាត់បានគ្រប់គ្រងរយៈពេល7ឆ្នាំមានសម័យកាលរបស់គាត់គាត់ចេញមកគ្រប់គ្រងចេញមកដឹកនាំគឺបានរយៈពេលតែ7ឆ្នាំទេអញ្ចឹងក៏មានហាឌីសខ្លះបានបញ្ជាក់ថា8ឆ្នាំហើយសូមបន្តិចទៀតចុះគឺហាឌីសមួយទៀតហាឌីសរបស់អ៊ុមសាឡាមះរ៉ាឌីយ៉ាឡោះអានហ៍កាលសម្មតុរ៉ាស៊ូលឡោះសល្លឡោះអាឡៃវ៉ាសឡាំយាកូលអលម៉ាឌីមីនអ៊ីតរ៉ាទីមីនវ៉ាឡាឌីហ្វាទីម៉ាមេថាអ៊ីម៉ាមម៉ាឌីនេះគឺនឹងការចេញមកអំពីពូជអម្បូររបស់នាប៊ីយើងមហម៉ាត់សល្លឡោះអាឡៃវ៉ាសឡាំមីនអ៊ីតរ៉ាទីមានថាមានពូជអម្បូររបស់ខ្ញុំសល្លឡោះអាឡៃវ៉ាសឡាំមីនវ៉ាឡាឌីហ្វាទីម៉ាហើយតាមរយៈខ្សែស្រឡាយរបស់កូនចៅរបស់ហ្វាទីម៉ាអញ្ចឹងដូចឧស្សាហ៍កបាមនិជាគឺមកពីពុយអម្បូររបស់ហាសានហើយសូមបញ្ជាក់ហាឌីសមួយផ្សេងទៀតគឺហាឌីសរបស់អាលីរ៉ាឌីយ៉ាឡោះអានកលកលរ៉ាស៊ូលសល្លឡោះអាឡៃវ៉ាសឡាំអលម៉ាឌីមីនណាចឹងហាឌីសនេះអលម៉ាឌីមីនណាអះលុលបៃតយុស្លីហុលឡោហ្វីឡៃឡាមានន័យថាអ៊ីម៉ាមម៉ាឌីគឺមកពីអម្បូររបស់ខ្ញុំអំពីអះលុលបៃតគឺក្រុមប្រសាររបស់នាប៊ីម៉ាមសល្លឡោះអាឡៃវ៉ាសឡាំយុស្លីហុលឡោហតាអាឡា في ليله الله سبحانه وتعالى ឲ្យគេខ្លាយជាអ្នកដឹកនាំគឺរយៈពេលតែមួយយប់ទេមិនមែនមានន័យថាអ៊ីម៉ាមម៉ាឌីគាត់ពីមុនមកអត់ទៅល្អហើយ الله سبحانه وتعالى ឲ្យធ្វើឲ្យទៅជាល្អរយៈពេលយប់អត់ទេតាំងពីពិតគឺខ្លាយជាមេដឹកនាំរយៈពេលតែមួយយប់ទេនេះជាហាឌីសខ្លះខ្លះដែលបញ្ជាក់អំពីអ៊ីម៉ាមម៉ាឌីចឹងខ្ញុំសូមចូលរួមតែប៉ុណ្្នឹងហើយហើយជាកម្មវិធីបន្តទៅទៀតខ្ញុំសូមទុកឱកាសឲ្យឧស្សាហ៍សរមលីបញ្ជាក់ថាតើហាឌីសដែលជាប់តាក់ទងដែលបានលើកនិងហាឌីសផ្សេងទៀតដែលមិនបានលើកតើវាអាចមានលក្ខណៈបែបណាចំពោះទ្រឹស្ដីរបស់អ៊ូឡាម៉ាហើយនឹងតាក់ទងទៅនឹងអាកីដារបស់យើងទាំងអស់គ្នាចំពោះអ៊ីម៉ាមម៉ាឌីឬក៏អាកីដាផ្សេងទៀតជំនឿផ្សេងទៀតរបស់ក្រុមផ្សេងជួយអ៊ីម៉ាមម៉ាឌីតាមានលក្ខណៈបែបណាអញ្ចឹងសូមឧស្សាហ៍រំលីជួយបកស្រាយបបិលជួយបកស្រាយហ្វលីតហ្វតលមស្គូរ៉ូយ៉ាអរគុណច្រើនតូនអាប់ឌុលឡោះបិស្មីឡាហ៍អលហាំឌូលីឡាហ៍វ៉ាសសាឡាតវ៉ាសសាឡាមអាឡារ៉ាស៊ូលីឡាហ៍វ៉ាអាឡាអាលីហ៍វ៉ាសហ្បីហ៍វ៉ាម៉ាន់វ៉ាឡាربي اشرح لي صدري ويسر لي امري واحلل عقدة من لساني يفقهوا قولي السلام عليكم ورحمة الله وبركاته شكرا لك الله جي مجاه صلى الله عليه وسلم نبي محمد صلى الله عليه وسلم هاي سم سلام سواكم دالكم بونتا تام تام سلام ويديكا أبرم أمبي إسلام
ចឹងអរគុណដល់តួនាប់ដុល្លារដែលបានចំណាយពេលវេលាដ៏មានតម្លៃរបស់គាត់ដើម្បីធ្វើជាវាគ្មិនធ្វើជាអ្នកសម្រាប់ស្រួលក្នុងកម្មវិធីរបស់យើងនេះបាទតួជាគាត់មុំមានញឹកយ៉ាងណាក៏ដោយហើយក៏អរគុណដល់តួនាប់ទាំងអស់គ្នាផងដែរតួនាប់ឧបការតួនជាវិស័យគឺតួនយ៉ាកូបដែលគាត់បាទតួជាគាត់មានសុខភាពមិនសូវជាអំណោយផងក៏គាត់នៅតែជាយើងចូលរួមតាមអ្វីដែលគាត់អាចធ្វើទៅបានអ៊ីនសាអល់ឡោះខ្ញុំចង់ចូលរួមជាមួយវាគ្មិនរបស់យើងបន្តទៀតតទៅនឹងប្រធានបទរបស់យើងគឺអ៊ីម៉ាមម៉ាឌីអញ្ចឹងអំបញ្ញមិញទូនយ៉ាកូបជាមួយនឹងទូនអប់ដរ៉ាបានលើកឡើងអំពីផុសតាងបន្ទាប់ពីទូនអាប៊ូបកាអញ្ចឹងទូនអាប៊ូបកាគាត់បាននិយាយជាលក្ខណៈទូទៅរបស់អ៊ីម៉ាមម៉ាឌីតាំងពីឈ្មោះលក្ខណៈសម្បត្តិរបស់អ៊ីម៉ាមម៉ាឌីកន្លែងដែលអ៊ីម៉ាមម៉ាឌីលេចចេញមកហើយពេលដែលអ៊ីម៉ាមម៉ាឌីបានលេចចេញតោះមកក៏ទូនយ៉ាកូបជាមួយនឹងទូនអាប់ដុលឡោះបានរំលឹកហាឌីសជាច្រើនដែលហាឌីសទាំងអស់បើតាមអ៊ូឡាម៉ាហាឌីសគាត់បានបញ្ជាក់ថាគឺជាហាឌីសមូតាវ៉ាទីរអាចឈានដល់ហាឌីសមូតាវ៉ាទីរហាឌីសមូតាវ៉ាទីរគឺជាហាឌីសដែលមានអ្នកដែលនាំរីវ៉ាយ៉ាត់មកច្រើនមានអ្នកដែលនាំរីវ៉ាយ៉ាត់មកច្រើនបើទោះជាហាឌីសទាំងនោះមិនមាននៅក្នុងសាហីប៊ូខារីហើយនឹងនៅក្នុងសាហីមូស្លីមក៏ដែរក៏ប៉ុន្តែជាការចូលរួមចែករំលែកជាមួយនឹងទូនអប់ដុលឡោះហើយនឹងទូនយ៉ាកូបខ្ញុំសូមលើកយកហាឌីសនៅក្នុងប៊ូខារីនិងមូស្លីមដែលនិយាយបញ្ជាក់អំពីវត្តមានរបស់អ៊ីម៉ាមម៉ាឌីក៏ប៉ុន្តែគ្រាន់តែនៅក្នុងហាឌីសនេះមិនមានបញ្ជាក់ច្បាស់ថាគាត់គឺជាអ៊ីម៉ាមម៉ាឌីទេក៏ប៉ុន្តែអ៊ូឡាម៉ាគេច្រើនគាត់បានពន្យល់ហាឌីសនេះបញ្ជាក់ថានបីយើងមូហាម៉ាត់សល្លឡោហ៊ូអាឡៃហ៊ីវ៉ាសឡាមនិយាយអំពីបុគ្គលម្នាក់នេះគឺចង់សម្ដៅទៅលើអ៊ីម៉ាមម៉ាឌីគឺចង់សម្ដៅទៅលើអ៊ីម៉ាមម៉ាឌីដូច្នេះហើយទើបខ្ញុំលើកយកហាឌីសនៅក្នុងប៊ូខារីមូស្លីមទី1គឺដើម្បីឆ្លើយតបជាមួយនឹងក្រុមមួយដែលគាត់បដិសេធអ៊ីម៉ាមម៉ាឌីដែលខ្ញុំនឹងលើកឡើងនៅពេលបន្តិចទៀតនេះតែមានក្រុមមួយនោះគាត់បដិសេធថាអត់មានទេម៉ាឌីអញ្ចឹងដោយសារអ្នកខ្លះគាត់សំអាងថាដោយសារអត់មាននៅក្នុងប៊ូខារីមូស្លីមដោយសារអត់មានរំលឹកនៅក្នុងគម្ពីរកូរ៉ានប៊ូខារីមូស្លីមក៏អត់មានអញ្ចឹងក្រៅពីហាឌីសនេះគឺជាហាឌីសដែលខ្សោយយ៉ាងអញ្ចឹងក៏ប៉ុន្តែអ៊ូឡាម៉ាភិកច្រើនអ្នកជំនាញខាងហាឌីសនៅក្នុងជាពិសេសអ្នកជំនាញខាងហាឌីសហ្នឹងនៅក្នុងអ៊ីស្លាមយើងអ៊ូឡាម៉ាគាត់បានបញ្ជាក់ថាហាឌីសហ្នឹងគឺជាហាឌីសដែលសុហេហើយនឹងជាហាឌីសដែលហាសាន់ហើយនឹងជាហាឌីសខ្សោយក៏ប៉ុន្តែអាចគេហៅថាអាចជួយគ្នាបានចាហាឌីសដូអ៊ីហ្វុនមុនជាប៊ីរដូអ៊ីហ្វុនមុនជាប៊ីរបាទវាមិនខ្សោយពេកទេវាមិនខ្សោយពេកទេខ្សោយប៉ុន្តែអាចយឹកយោងគ្នាអាចយកប្រើជាការបានដោយសារមានហាឌីសផ្សេងជាហាឌីសដែលសុហេជាហាឌីសផ្សេងដែលជាហាឌីសដែលសុហេអញ្ចឹងតើតើនឹងហាឌីសដែលនប៊ីយើងសល់ឡោះហើយសាឡាំបានមានប្រសាសន៍ហើយដែលអ៊ីម៉ាមប៊ូខារីបានកត់ត្រានៅក្នុងសៀវភៅកំណត់ត្រាហាឌីសដែលត្រឹមត្រូវរបស់គាត់ដែលអ៊ូឡាម៉ាទាំងបានឯកភាពគ្នាថាជាហាឌីសដែលត្រឹមត្រូវបន្ទាប់ពីគម្ពីរកូរ៉ានអញ្ចឹងគឺសៀវភៅកំណត់ត្រាហាឌីសរបស់អ៊ីម៉ាមប៊ូខារីនេះហើយអញ្ចឹងគាត់បាននាំរីវ៉ាយ៉ាត់មកអំពីអាប៊ូហ៊ូរ៉ៃរ៉ាអានអាប៊ីហ៊ូរ៉ៃរ៉ាតរ៉ាឌីយ៉ាឡោះអានហ៊ូកាឡារ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំ كيف انتم اذا نزل ابن مريم فيكم وامامكم منكم នេះគឺជារីវ៉ាយ៉ាត់របស់អ៊ីម៉ាម
បូខារីបានន័យថាតើពួកអ្នកគិតយ៉ាងដូចម្តេចបានន័យថាគឺជាមោទនភាពរបស់ពួកអ្នកដែលជាអ៊ុម្មាត់អាខិរហ្សាម៉ានអ៊ុម្មាត់អាខិរហ្សាម៉ានយ៉ាងម៉េចនៅពេលដែលកូនម៉ារីយ៉ាមគឺនប៊ីអ៊ីសាអាឡៃហ៊ីសាឡាមបានចោះមកដោយដែលយើងបានដឹងទៅគ្នាហើយចឹងនប៊ីអ៊ីសាឡៃនេះគឺអល់ឡោះត្រូវបានអល់ឡោះស៊ូបហានូតាឡាលើកយកទៅលើមេឃមិនមែនដោយតែក្រុមមួយចំនួនដែលគាត់ដែលគេយល់ថាត្រូវនប៊ីអ៊ីសាត្រូវបានគេចងឆ្កាងឲ្យស្លាប់ទៅហើយនោះទេមិនមែនទេគឺត្រូវបានអល់ឡោះស៊ូបហានូតាឡាលើកយកឡើងយកទៅលើមេឃអញ្ចឹងអល់ឡោះនឹងឲ្យនប៊ីអ៊ីសាអាឡៃសាឡាមចោះមកវិញនៅអាខិរហ្សាម៉ាននៅសម័យកាលចុងក្រោយនៅសម័យកាលចុងក្រោយហ្នឹងហើយអ៊ីវ៉ាអ៊ីម៉ាមុកុំមិនកុំហើយអ្នកដែលធ្វើអ៊ីម៉ាមនាំសម្បាយយ៉ាងបាទនេះដោយដែលយើងដឹងរាល់ថ្ងៃយើងសម្បាយយ៉ាងមួយថ្ងៃយក5ពេលដែលគឺជាសម្បាយយ៉ាងហ្វារ៉ាឌូហ្នឹងអញ្ចឹងនៅពេលដែលដល់ពេលសម្បាយយ៉ាងដល់វកទូសម្បាយយ៉ាងអញ្ចឹងអ៊ីម៉ាមម៉ាឌីធ្វើជាអ៊ីម៉ាមនប៊ីអ៊ីសាអាឡៃសាឡាមពីព្រោះដោយតែមាននៅក្នុងរវាយ៉ាត់មួយបញ្ជាក់ថានៅពេលដែលគេកោះម៉ាត់សម្បាយយ៉ាងអញ្ចឹងអ៊ីម៉ាមម៉ាឌីហ្នឹងគាត់ធ្វើជាអ៊ីម៉ាមព្រោះគាត់ជាមេដឹកនាំអញ្ចឹងព្រោះធម្មតាមេដឹកនាំគឺត្រូវតែធ្វើជាអ៊ីម៉ាមហើយអញ្ចឹងគាត់មានការមានសិទ្ធជាងគេក្នុងការធ្វើជាអ៊ីម៉ាមអញ្ចឹងគាត់ក៏ឃើញនៅពេលដែលគាត់ឃើញអ៊ីម៉ាមថាឃើញនប៊ីអ៊ីសានៅខាងក្រោយគាត់បានដើរថយក្រោយហើយគាត់ឲ្យនប៊ីអ៊ីសាឡើងទៅខាងមុខឡើងទៅខាងមុខអញ្ចឹងនប៊ីអ៊ីសាគាត់ថាយ៉ាងម៉េចអត់ទេអល់ឡោះសុបហានតាលើកដំកើងអ៊ុម៉ាត់មួយនេះអញ្ចឹងអ្នកឯងធ្វើជាអ៊ីម៉ាមខ្ញុំព្រោះអ៊ីម៉ាមមកគុំមិនគុំអញ្ចឹងបន្តមកអ៊ីម៉ាមម៉ាឌីក៏បានឡើងទៅលាប់តែគេដើរទៅវិញធ្វើជាអ៊ីម៉ាមអញ្ចឹងធ្វើត្បិតតែនៅក្នុងរវាយ៉ាត់អ៊ីម៉ាមប៊ូខារីនេះអត់មានបញ្ជាក់ថាជាអ៊ីម៉ាមម៉ាឌីក៏ប៉ុន្តែគឺអ្នកដែលចេញក្រោយសម័យអ្នកដែលមានសិទ្ធធ្វើជាមេដឹកនាំហើយមានសិទ្ធធ្វើជាអ៊ីម៉ាមគេនោះគឺគ្មានអ្នកណាក្រៅពីអ៊ីម៉ាមម៉ាឌីនោះទេក្រៅពីអ៊ីម៉ាមម៉ាឌីនោះទេនៅក្នុងសេចក្តីរាយការណ៍ហាឌីសមួយទៀតគឺជាហាឌីសរបស់អ៊ីម៉ាមមូស្លីមហាឌីសរបស់អ៊ីម៉ាមមូស្លីមអានជាបិរប៊ីនអាប់ឌីលឡាបានគាត់ត្រានៅក្នុងសភៅអ៊ីម៉ាមមូស្លីមអានជាបិរប៊ីនអាប់ឌីលឡារ៉ាឌីយ៉ាឡោះអានហ៊ូម៉ាកាលាសមៀតូរ៉ាស៊ូលឡោះសលឡោះអាឡៃហ៊ីវសលឡាមយ៉ាកូលឡាតាហ្សាលតាអ៊ីហ្វាតុមមិនអ៊ុមម៉ាទីយូកាតីលូនអាឡាលហ៊ាក់ហ្វាហ៊ីរីនអ៊ីឡាយោមិលកិយាមាកាលាហ្វាយ៉ានស៊ីលូអ៊ីសាប៊ីនម៉ារីយ៉ាមفيقول اميرهم تعال صل لنا فيقول لا ان بعضكم على بعض امراء تكرمت الله هذه الامه روايه امام مسلم ជា حديث នេះបកស្រាយបញ្ជាក់បន្ថែមពី حديث ខាងដើមដូចដែលខ្ញុំបានលើកឡើងបាញ់មិញបានន័យថានៅក្នុងប្រជាជាតិរបស់ខ្ញុំនេះនៅក្នុងចំនួនអ៊ុម៉ាត់របស់ខ្ញុំនេះដែលជាអ៊ុម៉ាត់ចុងក្រោយនេះនឹងមានក្រុមមនុស្សមួយក្រុមដែលនៅតែតស៊ូនៅក្នុងបុព្វហេតុរបស់អល់ឡោះជាដរាបឈរនៅលើការពិតឈរនៅលើការពិតវ៉ៃរីនអល់ហាប់ហើយមានជោគជ័យជាដរាបបែរថាទោះបីសត្រូវខ្លាំងប៉ុណ្ណាក៏ដោយក៏មិនអាចបំបត្តិពួកគាត់ចេញពីផ្ទៃផែនដីនេះបានដែរនៅតែមានអ្នកបញ្ឈរពង្រឹងសាសនាឥស្លាមនេះជាដរាបហើយឈរនៅលើការពិតចូលនៅលើគម្ពីរអល់កុរអានចូលនៅលើសុណាហ៍របស់ព្យាការីយើងរបស់នប៊ីយើងមូហាម៉ាត់សល្លាឡោះអាឡៃហ្សាឡាមចូលនៅលើមរតករបស់នប៊ីយើងចូលនៅលើមរតករបស់នប៊ីយើងតែជាអ៊ុលម៉ាដូចដែលយើងបានដឹងហើយនប៊ីមិនបានបន្សល់ទុកមរតកជាមាសជាប្រាក់ទេក៏ប៉ុន្តែគាត់បានបន្សល់ទុកជាគម្ពីរអល់កុរអានហើយនឹងសុណាហ៍របស់គាត់សល្លាឡោះអ
អឡៃហ៊ីវ៉ាសាឡាំអ៊ីលរហូតដល់ថ្ងៃគីយ៉ាម៉ាត់បន្ទាប់មកគាត់បាននប៊ីយើងមូហាម៉ាត់សុលឡាសាឡាំបានយល់ថាហ្វាយ៉ានស៊ីលូអ៊ីសាប៊ីនូម៉ារីយ៉ាមបន្ទាប់មកនប៊ីអ៊ីសាអឡៃហ៊ីសាឡាំក៏បានចុះមកហើយបន្ទាប់ពីការនេះអញ្ញោះជាម្ចាស់គាត់បានចុះពីលើមេឃមកហ្វាយ៉ាគូលូអាមីរ៊ូហុំជាងនៅពេលដែលឃើញនប៊ីអ៊ីសាចុះមកដល់វកទូសម្បាយ៉ាងដល់ពេលសម្បាយ៉ាងអាមីមេដឹកនាំរបស់គាត់នឹងមេដឹកនាំដូចយើងបានតាមរយៈការបកស្រាយរបស់គ្នាទួនទួនយើងមិញហ្នឹងណាមេដឹកនាំនោះគឺអ៊ីម៉ាមម៉ាឌីហ្នឹងឯងជាងមេដឹកនាំរបស់គាត់នោះបានឃើញបានហៅថាតាឡាសលីឡាណាអោអានេអោនប៊ីអ៊ីសាមកនេះមកហើយសម្បាយ៉ាងធ្វើជាអ៊ីម៉ាមរបស់យើងធ្វើជាអ៊ីម៉ាមរបស់យើងហ្វាយ៉ាគូលូឡាអញ្ចឹងនប៊ីអ៊ីសាក៏បានឆ្លើយថាអត់ទេអត់ទេអ៊ីនណាបាដកុំអាឡាបាដិនអ៊ូមារ៉ាអញ្ចឹងពួកអ្នកទាំងអស់គ្នានៅក្នុងចំណោមពួកអ្នកហ្នឹងឯងគឺជាមេដឹកនាំរវាងគ្នាទៅវិញទៅមកអញ្ចឹងគាត់ថាដរាបណានេះអញជាមេដឹកនាំហើយគឺអ្នកឯងត្រូវតែបន្តការដឹកនាំរបស់អ្នកទៅឬក៏ធ្វើជាអ៊ីម៉ាមចុះធ្វើជាអ៊ីម៉ាមចុះអញ្ចឹងតោះមកគាត់ថាយ៉ាងម៉េចតាក់គ្រីមតុលឡោហ៊តាក់គ្រីមតុលឡោហ៊ីហាឌីអ៊ុមម៉ានេះគឺជាការលើកដំកើងរបស់អល់ឡោះចំពោះអ៊ុម្មាត់មួយនេះដែលជាអ៊ុម្មាត់នៅវិញចំក្រោយដែលយើងមកនៅវិញចំក្រោយហើយដូចដែលយើងបានដឹងទាំងអស់គ្នាចំដែរថានប៊ីអ៊ីសាធ្វើក្បတ်តែកាលដែលគាត់នៅរស់គាត់មានគម្ពីរមួយផ្សេងទៀតគាត់មានគីតាបមួយផ្សេងទៀតដូចដែលយើងបានដឹងថាដូចដែលយើងបានដឹងអស់គ្នាថាគឺគីតាបអ៊ីនជីលមែនទេគឺគម្ពីរអ៊ីនជីលក៏ប៉ុន្តែនៅពេលដែលគាត់ចោះមកនៅសម័យកាលចំក្រោយសម័យកាលដែលយើងហៅថាអាខិរហ្សាម៉ានគាត់បានធ្វើជាឧម្មាត់របស់នប៊ីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ្សាឡាមគាត់បានអនុវត្តតាមគម្ពីរកូរ៉ានតែអល់ឡោះបានបញ្ចុះមកនប៊ីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ្សាឡាមគាត់បានអនុវត្តតាមច្បាប់របស់នប៊ីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ្សាឡាមគាត់មិនបានត្រឡប់ទៅក្រោយដោយអនុវត្តតាមច្បាប់នៃគម្ពីរអ៊ីនជីលឬក៏តោរ៉ាត់នោះទេនៃគម្ពីរដែលអល់ឡោះបានបញ្ចុះគាត់តែអញ្ចឹងនៅពេលដែលគាត់ចោះមកសម័យកាលនេះគឺគាត់អនុវត្តតាមច្បាប់របស់នប៊ីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមហើយដូច្នេះហើយត្រូវគាត់ឲ្យអ៊ីម៉ាមនឹងជាអ៊ុម្មាត់របស់យើងអ៊ីម៉ាមដែលនាំធ្វើជាអ៊ីម៉ាមរបស់គាត់នឹងជាអ៊ុម្មាត់របស់យើងជាអ៊ុម្មាត់របស់យើងអញ្ចឹងខ្ញុំសូមលើកតែពីហាឌីសនេះបានហើយប៉ុន្តែមិនមែនមានតែពីនឹងទេមានច្រើនទៀតគាត់ថាយើងលើកហាឌីសដែលសំខាន់តទៅនឹងនិយាយអំពីអ៊ីម៉ាមម៉ាឌីនឹងដូចយើងបញ្ជាក់អំបញ្ញមិញថាអ្វីក្បត់តែនៅក្នុងហាឌីសប៊ូខារីនិងមូស្លីមនេះមិននិយាយច្បាស់ថាឈ្មោះម៉ាឌីឬក៏ឈ្មោះមូហាម៉ាត់ឈ្មោះអាប៊ិនអាប់ឌុលឡោះនឹងមែនក៏ប៉ុន្តែអ្វីដែលនប៊ីយើងមូហាម៉ាត់សុលឡាហ៍ចង់សម្ដៅនោះគឺសម្ដៅទៅលើអ៊ីម៉ាមម៉ាឌីនោះឯងដោយដែលអ៊ូឡាម៉ារ៉ហីម៉ាហ៊ូមូឡោះគាត់បានពន្យល់ហាឌីសនេះបន្ថែមពន្យល់ហាឌីសនេះបន្ថែមបន្តមកទៀតខ្ញុំចង់លើកយកចំណុចមួយដែលតកតងនឹងតកោជំនឿរបស់អ្នកដែលតាំងខ្លួនថាជាអ៊ីស្លាមដែលហៅថាអ៊ុម្មាត់អ៊ីស្លាមរបស់យើងនេះដូចដែលយើងបានដឹងហើយថាអ៊ុម្មាត់អ៊ីស្លាមនេះត្រូវបានបែងចែកទៅជា73ក្រុមចឹងហើយទូនដឡប់និងទូនអូបកាត់ត្រូវបានបែងចែកទៅជា73ក្រុមដូចដែលយើងបានដឹងទាំងអស់គ្នាអញ្ចឹងតកតងនឹងគោលជំនឿចំពោះអ៊ីម៉ាមម៉ាឌីនេះក៏ដូចជាដែរមានការបែងចែកជាច្រើនក្រុមក៏ប៉ុន្តែខ្ញុំសូមលើកយក3ក្រុមខ្ញុំសូមលើកយក3ក្រុមក្នុងចំណោមអ៊ុម្មាត់មូហាម៉ាត់ទាំងអស់អ៊ុម្មាត់នប៊ីយើងមូហាម៉ាត់សុលឡាហ៍សាប្រជាជាតិទាំងមូលដែលគេហៅថាអ៊ុម្មាត់អាខិរហ្សាម៉ានេះក្នុងទស្សនៈ
តាកតងនឹងអ៊ីម៉ាំមហាឌីត្រូវបានបែងចែកទៅជា3ក្រុមធំធំក្រុមទី1គឺក្រុមអះលីសុនណាវ៉ាល់ជាម៉ាអះក្រុមដែលឈរនៅលើការពិតក្រុមដែលឈរនៅលើភ័ស្តុតាងដែលមានបញ្ជាក់នៅក្នុងគម្ពីរអាល់កូរ៉ានមានបញ្ជាក់នៅក្នុងសំណាស់របស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំជាក្រុមដែលដើរតាមដាលីលជាក្រុមដែលដើរតាមភ័ស្តុតាងដាលីលថាស្ដាំគាត់ថាស្ដាំដាលីលថាឆ្វេងគាត់ថាឆ្វេងដាលីលមិនបញ្ជាក់ប្រាថ្នាយ៉ាងម៉េចគាត់នៅស្ងៀមនេះគឺជាលក្ខណៈពិសេសរបស់អាឡីសុនណាវ៉ាល់ជាម៉ាអះហើយអាឡីសុនណាវ៉ាល់ជាម៉ាអះគឺមានជំនឿថានៅអាខិរ-ហ្សាម៉ាននៅសម័យកាលចុងក្រោយនឹងមានបុគ្គលមួយរូបឈ្មោះថាមូហាម៉ាត់ប៊ិនអាប់ឌុលឡោះហើយជាអម្បូចៅគឺដែលជាកូនចៅរបស់ណាប៊ីកូនចៅជំនាន់ក្រោយរបស់ណាប៊ីចៅរបស់កូនរបស់គាត់គឺហ្វាទីម៉ាហើយជាកូនចៅរបស់ហាសានមិនមែនជាកូនចៅរបស់ហូសេនទេដោយដែលយើងបានដឹងហើយថាមិនយើងថាមិនតក់ហ្វាទីម៉ាមិនតក់ហ្វាទីម៉ាដែលជាកូនរបស់ណាប៊ីហ្នឹងក៏មានកូន2នាក់គឺហាសាននិងហូសេនក៏ប៉ុន្តែអ៊ីម៉ាំម៉ាឌីនេះគឺស្ថិតក្នុងអំបូហាសានមិនមែនស្ថិតក្នុងអំបូហូសេននោះទេស្ថិតក្នុងអំបូហាសានអញ្ចឹងហើយគាត់នឹងផ្ដល់ជូននៅយុត្តិធម៌ដល់មនុស្សជាតិទូទាំងពិភពលោកដោយដែលពីមុនដោយមុននឹងគាត់ចេញមកហ្នឹងមនុស្សពោពេញទៅដោយអំពើអយុត្តិធម៌អ្នកមានធ្វើបាបអ្នកក្រអ្នកខ្លាំងធ្វើបាបអ្នកខ្សោយអ្នកដែលមានអំណាចធ្វើបាបអ្នកដែលអត់មានអំណាចគឺបានន័យថាវាវឹកវរមែនទេនៅក្នុងលោកីយ៍នេះគ្មាននរណាមួយដែលអាចបង្ក្រាបនរណាម្នាក់បានទេអ្នកណាដែលអាក្រក់គឺគាត់ប្រឹងធ្វើអាក្រក់ទៅឬក៏បានន័យធ្វើឲ្យតាមអំពើចិត្តធ្វើឲ្យតាមអំពើចិត្តគ្មាននរណាម្នាក់អាចហាមផាត់នរណាម្នាក់បានទេខែតសម័យហ្វិតណាសម័យហ្វិតណានៅចុងក្រោយនឹងនៅពេលដែលវាចលាចលមែនទែនទៅគ្មាននរណាអាចគ្រប់គ្រងលើនរណាម្នាក់បានអ៊ីម៉ាំម៉ាឌីនឹងក៏បានលេចរូបរាងឡើងចេញជាខ្លាយទៅជាមេដឹកនាំហើយបានបង្ក្រាបនៅអំពើអយុត្តិធម៌ទាំងអស់ដែលមាននៅលើលោកីយ៍នេះហើយបានផ្ដល់ជូនមកវិញនៅយុត្តិធម៌បានផ្ដល់ជូនមកវិញនៅយុត្តិធម៌ហើយនៅពេលនោះនៅពេលដែលយើងបានអនុវត្តនៅយុត្តិធម៌អនុវត្តតាមច្បាប់របស់អល់ឡោះជាម្ចាស់អល់ឡោះក៏បានផ្ដល់បរិកាតតបរកាត់ឲ្យមនុស្សលោកទាំងអស់បានអាចធ្វើអ្វីក៏បានផលដែរបើយើងធ្វើស្រែក៏បានផលល្អយើងធ្វើចំការក៏បានផលល្អយើងរកស៊ីក៏មានបានចំណេញរហូតហើយអត់ចេះកេងប្រវ័ញ្ចគ្នាអត់ចេះគេថាដូចសម័យឥឡូវគេហៅអីទីផ្សារប្រកួតប្រជែងហ្នឹងអ្នកខ្លះក៏រកប្រកួតប្រជែងហ្នឹងអ្នកខ្លះព្យាយាមផ្ដួលដៃគូក្នុងការរកស៊ីហ្នឹងគឺសម័យហ្នឹងគឺអត់មានទេរឿងហ្នឹងធ្វើបានឲ្យមានបរកាត់ពោពេញទៅដល់រហូតដល់អ្នកដែលចេញសកាត់នឹងប្រកាសរោអ្នកទទួលសកាត់អត់មានអ្នកដែលចង់ធ្វើប៉ះឡានឹងរោអ្នកដែលទទួលយកសតកោះអត់មានបាយវាពពេញទៅដោយត្រៃបរិការអញ្ចឹងដល់ពេលដែលចេញនេះគឺជាគោលជំនឿរបស់អាលីសុណាស់គឺជាគោលជំនឿរបស់អាលីសុណាស់ទាក់ទងនឹងរឿងនេះខ្ញុំសូមលើកយកប្រសាសន៍របស់អ៊ូឡាម៉ាអ៊ីស្លាមដែលគាត់បាននិយាយទាក់ទងនឹងរឿងហ្នឹងដែលមានឈ្មោះថាសិទ្ធិកហាសានខនសិទ្ធិកហាសានខនគឺជាអ៊ូឡាម៉ាមួយរូបដែលល្បីគាត់បាននិយាយថា la shakka anna al mahdi yakhruju fi akhir al zaman fi ghayri ta'yin al shahri wa la am បានន័យថាគ្មានមន្ទិលសង្ស័យឡើយថា mahdi នឹងលេចរូបរាងចេញឡើងនៅក្នុងសម័យកាលចុងក្រោយបាននៅ akhir al zaman ដោយមិនមានកំណត់ខែអត់មានកំណត់ឆ្នាំប
ែអត់មានកំណត់ខែអត់មានកំណត់ឆ្នាំអត់មានកំណត់ទីតាំងច្បាស់លាស់ទេដោយដែលទូនអាបូបកាត់លើកឡើងមិញហ្នឹងគាត់ថាយើងដឹងថាមកពីទិសខាងកើតយើងគ្រាន់តែដឹងថាមកពីទិសខាងកើតប៉ុន្តែនៅភូមិណាឃុំណាអត់មានបញ្ជាក់អត្តសញ្ញាណច្បាស់លាស់នោះទេអត់មានបញ្ជាក់អត្តសញ្ញាណច្បាស់លាស់នោះទេគឺគាត់ថាដោយមិនមានកំណត់ថានៅក្នុងខែណាឬក៏ឆ្នាំណានោះទេលីម៉ាតាវ៉ាតរ៉មិនអលអខ្បាតហ្វីលបាបបតហ្វកអ عليه ជំហររលអ៊ុមម៉ាខាឡាហ្វានអានសាឡាហ្វបានទេថាដោយមានសេចក្តីរាយការណ៍ហាឌីសមូតាវ៉ាទៀតបានទេហាឌីសច្រើនដែលត្រឹមត្រូវដែលពិតប្រាកដយកជាការបាននៅក្នុងរឿងនេះហើយអ៊ុលាម៉ាភិកច្រើនឬក៏អ៊ុមម៉ាត់ទាំងអស់ភិកច្រើនឬក៏ភិកច្រើនបានអាយភាពគ្នាថាមានអ៊ីម៉ាមម៉ាឌីបានអាយភាពថាមានអ៊ីម៉ាមម៉ាឌីតាំងពីសម័យដើមរហូតមកដល់សម័យបច្ចុប្បន្ននេះលើកលែងតែមនុស្សមួយចំនួនតូចដែលគេមិនរាប់ថាយកមកធ្វើជាគូប្រជែងបានទេអត់គេអត់រាប់ថាជាអ៊ុលាម៉ាទេគេមិនរាប់ថាជាអ៊ុលាម៉ាទេក្នុងចំណោមអ្នកដែលគេរាប់ទាំងអស់ហ្នឹងអ្នកដែលបដិសេធថាអត់មានអ៊ីម៉ាមម៉ាឌីហ្នឹងអញ្ចឹងតោះមកគាត់ថាយ៉ាងម៉េចទៀតការបដិសេធវត្តមានរបស់អ៊ីម៉ាមម៉ាឌីគឺជាភាពក្លាហានមួយក្នុងការប្រឆាំងជាមួយនឹងផោះតាងដែលមានបញ្ជាក់នៅក្នុងហាឌីសដែលត្រឹមត្រូវដែលមានក្នុងបញ្ជាក់នៅក្នុងផោះតាងដែលត្រឹមត្រូវនេះគឺជាគោលជំនឿរបស់អាលីសុនណាវ៉ាល់ជម៉ាអាគឺជាគោលជំនឿរបស់អាលីសុនណាវ៉ាល់ជម៉ាអាតើតើនៅរឿងនោះទៀតខ្ញុំសូមលើកយកសម្ដីរបស់អ៊ុលាម៉ាម្នាក់ទៀតប្រហែលជាមិនតាន់ដល់ម៉ោងទេតាមមើលទូនអាប់ដុលឡោះគឺសេខប៊ីនបាសសេខប៊ីនបាសក៏បានថាយ៉ាងម៉េចចំណែកការបដិសេធអ៊ីម៉ាមម៉ាឌីថាពិតតែថាអត់មានទេគ្រាន់តែជាការស្រមើសម័យរបស់បុគ្គលមួយចំនួនដោយតែក្រុមមួយចំនួនបានយល់បានន័យថាមានក្រុមមួយចំនួនហ្នឹងគាត់បដិសេធថាមានអ៊ីម៉ាមម៉ាឌីទេហ្វាវ៉ាកោលុនបាទិលគាត់ថាគឺជាពាក្យសម្ដីមួយដែលមិនត្រឹមត្រូវទេពាក្យសម្ដីមួយដែលមិនមានភស្តុតាងទេមូលហេតុអីលានណាហាឌីសខ្រូជីហ្វីអាខិរិសម៉ានوانه لم يؤل الارض عدلا وقسطا كما مولت جورا قد تواترت تواترا معنويا معناها ដោយសារតែ hadith និយាយអំពីការលេចឡើងរបស់ Imam Mahdi នៅក្នុងសម័យកាលចុងក្រោយហើយបញ្ជាក់ថាគាត់បានផ្ដល់នូវយុត្តិធម៌នៅលើដល់មនុស្សនៅលើផ្ទៃផែនដីនេះដោយតែពីមុនមកធ្លាប់តែមានអំពើអយុត្តិធម៌ហ្នឹងគឺជា hadith ដែលមានលក្ខណៈមូតវ៉ាទៀតមកដូចយើងបញ្ជាក់មិញគឺថា hadith ដែលច្រើនហើយមានច្រើនមែនទែនហើយសហបាត់ដែលនាំមកហ្នឹងក៏ច្រើនដែរអញ្ចឹងដែលកម៉ាសរ៉ាប៊ីដាលីកាជាម៉ាអត់មានអះលិលដោយដែលអ៊ុលាម៉ាមួយចំនួនធំក៏បានបញ្ជាក់អញ្ចឹងបញ្ជាក់ថាម៉េចបញ្ជាក់ថាហាឌីសដែលនិយាយរឿងម៉ាឌីហ្នឹងគឺជាហាឌីសមូតវ៉ាទៀតវ៉ាឡាគិនក៏មិនដែរគាត់បញ្ជាក់ថាម៉េចវ៉ាឡាគិនឡាយយូសុលជាស្មូបានណាហ្វូឡានានហ៊ូលម៉ាឌីក៏ប៉ុន្តែមិនអនុញ្ញាតឲ្យយើងកំណត់ថាបុគ្គលម្នាក់នេះគឺជាម៉ាឌីបុគ្គលម្នាក់នោះគឺជាម៉ាឌីដូចដែលយើងនឹងលើកឡើងនៅពេលបន្ទាប់មកទៀតនេះអញ្ចឹងអត់អាចកំណត់បានថានរណាម្នាក់ជាម៉ាឌីទេដល់ពេលគឺអល់ឡោះនឹងឲ្យដឹងតែម្ដងដល់ពេលគឺអល់ឡោះនឹងឲ្យដឹងតែម្ដងឥឡូវបន្ទាប់ពីលេចឡើងចេញនោះគឺអល់ឡោះសម្រាប់ណាដាននឹងឲ្យដឹងនឹងឲ្យដឹងដែលលក្ខណៈដែលបញ្ជាក់ប្រាប់នោះគឺគាត់ផ្ដល់នូវភាពយុត្តិធម៌ដល់មនុស្សលោកទាំងអស់គាត់អាចរត់លោកយុត្តិធម៌បានគាត់អាចរត់យុត្តិធម៌បានអញ្ចឹងប្រសិនបើគ្រាន់តែអាងថាជាម៉ាឌីក៏ប៉ុន្តែអត់មានលក្ខណៈដូចដែលមានបញ្ជាក់នៅក្នុងហាឌីសគឺយើងមិនអាចថាជាម៉ាឌីបានទេយើងអាចថាជា
អ៊ីម៉ាំម៉ាឌីបានទេនេះគឺជាក្រុមទី1តកតងនឹងអតិកតរបស់អាលីសុណាវ៉ាយ៉ាម៉ាជាក្នុងរឿងអ៊ីម៉ាំអ៊ីម៉ាំម៉ាឌីក្រុមទី1គឺក្រុមអាលីសុណាវ៉ាយ៉ាម៉ាក្រុមទី2គឺក្រុមដែលបដិសេធផ្ទុយនឹងអាលីសុណាវ៉ាយ៉ាម៉ាបាននេះបដិសេធមិនទទួលស្គាល់ថាមានអ៊ីម៉ាំម៉ាឌីទេបដិសេធមិនទទួលស្គាល់ថាមានអ៊ីម៉ាំម៉ាឌីទេអញ្ចឹងអ្នកដែលបដិសេធនេះមូលហេតុដែលគាត់បដិសេធនោះគឺមានតែ3មូលហេតុបដិសេធមាន3ដែលខ្ញុំប្រមូលមកមាន3ទី1ដោយសារតែគាត់មិនមានចំណេះដឹងជ្រៅជ្រះតកតងនឹងហាឌីសគាត់មិនមានចំណេះដឹងហើយគាត់មិនបានសួរអ៊ូឡាម៉ាសួរអ្នកដែលមានចំណេះដឹងទៀតឃើញទេដោយដល់ឡងបានបញ្ជាក់ថាប្រសិនបើយើងមិនចេះឲ្យសួរអ្នកចេះ First alu ala dhikri in kuntum la ta'lamun អញ្ចឹងដោយសារតែការយល់ឃើញរបស់គាត់គាត់គិតថាមិនអាចកើតមានទេអ៊ីម៉ាំម៉ាឌីអញ្ចឹងគាត់បដិសេធថាអត់អត់មានអ៊ីម៉ាំម៉ាឌីហើយគាត់អត់មានចំណេះដឹងជ្រៅជ្រះតេតងនឹងរឿងហាឌីសគាត់មិនបានដឹងថាហាឌីសនេះសាហេឬក៏មិនសាហេគាត់អត់មើលឃើញនៅក្នុងប៊ូខារីអត់មាននៅក្នុងមូស្លីមអត់មានគាត់ថាជាហាឌីសដែលខ្សោយអញ្ចឹងមូលហេតុទី1ដែលគាត់បដិសេធហ្នឹងគឺគាត់គិតថាហាឌីសដែលនិយាយរឿងអ៊ីម៉ាំម៉ាឌីហ្នឹងគឺជាហាឌីសដែលខ្សោយក៏ប៉ុន្តែដូចដែលយើងបានបញ្ជាក់អបាញ់មិញថាហាឌីសដែលនិយាយរឿងអ៊ីម៉ាំម៉ាឌីគឺជាហាឌីសដែលខ្លាំងគឺជាហាឌីសដែលសាហេះហើយរហូតដល់មានអ៊ុលាម៉ាជាច្រើនគាត់បានបញ្ជាក់ថាជាហាឌីសដែលមូតាវ៉ាទៀតហាឌីសមូតាវ៉ាទៀតហើយក្រុមទី2មូលហេតុទី2ដែលបដិសេធថាអត់មានអ៊ីម៉ាំម៉ាឌីនេះគឺជាការតបតជាមួយនឹងអាហ្លីបិដអាជាការតបតជាមួយនឹងក្រុមមួយគាត់តែងតែអះអាងថាមេរបស់គាត់គឺជាអ៊ីម៉ាំម៉ាឌីដូចជាពួកឈីអាជាពិសេសពួកឈីអាពួករ៉ូហ្វីណូតែតាអះអាងថាម៉ាឌីគឺជាក្រុមគឺជាថ្នាក់ដឹកនាំរបស់ពួកគេហើយនៅពេលដែលថ្នាក់ដឹកនាំរបស់ពួកគេចេញមកនោះដែលតិចទៀតនោះយើងនឹងបញ្ជាក់បន្ថែមទៀតដែលមានឈ្មោះថាមូហាម៉ាត់ប៊ីនហាសានអាល់អាស្ការីហ្នឹងនឹងសម្រាប់អាហ្លីសុណាវ៉ាល់ជាម៉ាទាំងអស់អញ្ចឹងដើម្បីជាការតបតទៅនឹងពួកហ្នឹងគាត់បដិសេធថាអត់មានម៉ាឌីក៏បដិសេធថាអត់មានម៉ាឌីទេអញ្ចឹងដូចដែលយើងបានដឹងហើយយើងមិនអាចបដិសេធរឿងអ្វីមួយដោយសារតែក្រុមមួយទៀតដែលមិនមែនជាអាហ្លីសុណាឬក្រុមមួយទៀតដែលខុសឆ្គងគាត់អតិកតថាអញ្ចឹងទេក៏ប៉ុន្តែយើងបដិសេធដោយសារតែអត់មានភស្តុតាងយើងបដិសេធដោយសារតែអត់មានភស្តុតាងប៉ុន្តែតកតងនៅរឿងអ៊ីម៉ាំម៉ាឌីមានភស្តុតាងច្បាស់លាស់ដូច្នេះយើងត្រូវតែទទួលស្គាល់យើងត្រូវតែទទួលស្គាល់អញ្ចឹងគ្រាន់តែមានក្រុមមួយទៀតដែលយើងថាជាក្រុមដែលវង្វេងអញ្ចឹងចុះជាក្រុមដែលមិនឈរនៅលើគម្ពីរកូរ៉ានជាក្រុមដែលមិនឈរនៅលើសុនណាដែលយើងហៅថាមិនមែនជាក្រុមអាលីសុនណាវ៉ាយ៉ាម៉ាគាត់អតិកតថាមានអ៊ីម៉ាំម៉ាឌីហើយយើងស្រាប់តែទៅបដិសេធដោយសារតែពួកផ្ទុយពីពួកគាត់អញ្ចឹងគឺមិនជារឿងដែលមិនត្រឹមត្រូវនោះទេជារឿងដែលមិនត្រឹមត្រូវទេហើយមូលហេតុទី3គឺអ្នកដែលបដិសេធនោះគឺគ្រាន់តែថាតាមគេឬមេរបស់គាត់ថាអញ្ចឹងគាត់ថាតាមមេរបស់គាត់ថាអញ្ចឹងឬគាត់គឺគាត់ថាតាមឬគ្រាន់តែជាការគ្រប់គ្រងជាមួយនឹងទស្សនៈដែលគាត់មានគាត់តែគ្រប់គ្រងតែគាត់មិនបានវេកញែកថាមានផលតាងឬក៏មិនមានផលតាងទេក្នុងមហាសរបស់គាត់ថាអត់មានគឺគាត់ថាអត់មានដែរឃើញទេអញ្ចឹងគឺមាន3ប្រភេទហ្នឹងអ្នកដែលបដិសេធថាមិនមានអ៊ីម៉ាំម៉ាឌីហើយតកតូននឹងរឿងហ្នឹងគឺមានអ៊ូឡាម៉ាអាហ្លីសុណាហ៍ជាច្រើនគាត់បានសរសេរសិភៅបដិសេធរឿងហ្នឹងសរសេរសិភៅបកស្រាយថាពិតប្រកបណាស់អ៊ីម៉ាំម៉ាឌីគឺមានពិតប្រកបមែនដោយដែលឈីអាប់ឌុលមូហ្សិនអាល់អាប់បាតគាត់បានសរសេរសិភៅមួយ
បដិសេធរឿងហ្នឹងក៏មានគឺអរ៉ាឌូអាឡាមាន់កាザបបិលហាបិលអាហាឌីសសហីហាអលវ៉ារីដាហ្វិលម៉ាឌីគឺនិយាយគេនិយាយគ្រប់ត្រូលថាពិតជាមានម៉ាឌីមែនបដិសេធអ្នកដែលមិនទទួលស្គាល់ថាមានអ៊ីម៉ាមហាឌីដូចគ្នាដែរគឺអ៊ីម៉ាមហាមូដអតូវៃជីរីគាត់បានសរសេរសៀវភៅមួយឈ្មោះថាអលអ៊ីហ្ទីជាជបិលអាសារអាឡាមាន់អានអាឡាមាន់អង្ការលម៉ាឌីលមុនតាដរគឺដើម្បីអីបដិសេធរឿងហ្នឹងអញ្ចឹងហើយគាត់បានបញ្ជាក់យ៉ាងច្រើនគាត់បានបញ្ជាក់យ៉ាងច្រើនហើយនៅក្នុងនោះអ៊ីម៉ាមអាប់ឌុលមូហ្សិនក៏ Sheikh Abdul Mohsin ក៏បាននិយាយថា lam aqif ala tasmiyati ahadan min al madin ankara ahadith al mahdi aw taraddada fiha បាននិយាយថាខ្ញុំមិនធ្លាប់ឃើញនរណាម្នាក់ដែលខ្ញុំធ្លាប់បានតាមការស្រាវជ្រាវរបស់គាត់ហ្នឹងអ្នកសម័យមុនបដិសេធ hadith imam mahdi ទេលើកលែងតែពីរអ្នកគាត់លើកលែងតែពីរអ្នកគាត់ដែលថាបារិស័យនឹងគឺទី1គឺអាប៊ូមូហាម៉ាត់ប៊ិនវ៉ាលីតអាល់បាដាឌីហើយនឹងមួយទៀតគឺអ៊ីម៉ាមអ៊ីប៊ុនខុលឌូនអ៊ីម៉ាមអ៊ីប៊ុនខុលឌូនក៏ប៉ុន្តែបើតាមការពិនិត្យមើលទស្សនៈរបស់អ៊ីម៉ាមអ៊ីប៊ុនខុលឌូនគាត់មិនបានបារិស័យទាំងស្រុងទេគ្រាន់តែគាត់ចាត់ទុកថាហាឌីសរឿងអ៊ីម៉ាមម៉ាឌីនេះជាភាគច្រើនគឺជាហាឌីសខ្សោយក៏ប៉ុន្តែគាត់ក៏បានទទួលស្គាល់ដែរគាត់បានទទួលស្គាល់ថាមានហាឌីសមួយចំនួនតូចត្រឹមត្រូវដែរគ្រាន់តែគាត់នេះមិនគ្រប់គ្រងហាឌីសទាំងអស់អញ្ចឹងគ្រាន់តែជាការសង្ស័យទេប៉ុន្តែគាត់មិនបានបដិសេធទេអញ្ចឹងយើងអាចនិយាយបានថាសឹងតែคล้ายទៅជាអ៊ីជម៉ាហើយការទទួលស្គាល់ថាមានអ៊ីម៉ាមម៉ាឌីសឹងតែคล้ายទៅជាអ៊ីជម៉ាហើយលើកលែងតែម្នាក់ឬក៏ពីរនាក់ដោយដែល Sheikh Abdul Mohsin គាត់បាននិយាយបានមិនមានតែម្នាក់ឬក៏ពីរនាក់ប៉ុណ្ណោះដែលម្នាក់និងពីរនាក់នោះគឺយើងមិនអាចបដិសេធគាត់បានទេដោយសារតែអីដោយសារតែយើងមានដាលីលយើងមានផតតាំងច្បាស់លាស់ហើយតមកទៀតយើងចូលដល់ក្រុមទី3យើងចូលដល់ក្រុមទី3ប្រហែលជាម៉ោងចិត្តដល់តែមើលខ្ញុំប៉ុន្តែខ្ញុំសុំទៅពេលមិនទៅម៉ាចាន់ច្រើននៅច្រើនទៀតអត់ទេចំណុចសំខាន់ណាប្រហែលជានៅប្រហែលជា10នាទីទៀតបានទេតោះអរេឆៅអើជើងជួនអាចជួយសង្ខេបចំណុចដែលសំខាន់ណាស់ណាទៅខ្វះបាយអូខេព្យាយាមសង្ខេបអីឆ្អល់អអញ្ចឹងមិញយើងនិយាយថាមាន3ក្រុមតកតងនឹងយើងនិយាយតែ3ក្រុមនេះយើងអត់និយាយច្រើនទៅទៀតទេ3ក្រុមក្រុមទី1ក្រុមអាហ្លីសុណាអ្នកដែលទទួលស្គាល់ថាមានអ៊ីម៉ាមម៉ាឌីក្រុមទី2ក្រុមដែលបដិសេធអត់ទទួលស្គាល់អ៊ីម៉ាមម៉ាឌីហើយក្រុមទី3គឺក្រុមអ្នកដែលនិយមជ្រុលជាមួយនឹងរឿងម៉ាឌីហ្នឹងនិយមជ្រុលយ៉ាងម៉េចគ្រប់ក្រុមទាំងអស់គាត់បានអះអាងថាមេដឹកនាំរបស់ពួកគាត់នឹងគឺជាអ៊ីម៉ាមម៉ាឌីអញ្ចឹងមេដឹកនាំរបស់គាត់នឹងគឺសត្វតាជាអ៊ីម៉ាមម៉ាឌីឯងក្រុមក្រុមទាំងអស់ដូចជាក្រុមរ៉ូហ្វីដោះក្រុមជីអះគាត់ថាមេដឹកនាំរបស់គាត់នឹងគឺជាអ៊ីម៉ាមម៉ាឌីដូចជាមេដឹកនាំរបស់ដូចយើងដឹងហើយមេដឹកនាំរបស់ជីអះគឺមាន12នាក់អញ្ចឹងអ៊ីម៉ាមទី12ដែលមានឈ្មោះថាហាសានអាល់អាស្ការីមូហាម៉ាត់ប៊ិនហាសានអាល់អាស្ការីហ្នឹងឥឡូវនេះកំពុងតែលាក់ខ្លួនក្នុងសួនសិរដាប់នៅសាមូរ៉ុកនៅតំបន់អ៊ីរ៉ាក់ទាំងបានលាក់ខ្លួនកាលដែលលាក់ខ្លួនហ្នឹងគឺតាំងពីជាង1000ឆ្នាំមុនម៉េះជាង1400ថា1400ឆ្នាំ1200ឆ្នាំមុនអញ្ចឹងគាត់បានលាក់ខ្លួនតាំងពីគាត់នៅមានអាយុ5ឆ្នាំនេះតាមគោលជំនឿរបស់ពួកជាអញ្ចឹងបានលាក់ខ្លួននៅនឹងហើយថាអ៊ីម៉ាមមូហាម៉ាត់ប៊ិនហាសានអាល់អាស្ការីហ្នឹងនឹងចេញមកនៅអាខិរហ្សាម៉ាននេះហើយគ្រប់គ្រងជាមួយគ្រប់គ្រងពួកជាគ្រប់គ្រងពួកគេហ្នឹងហើយបាននឹងច្បាំងជាមួយនឹងអាលីសុនណាបងជាមកបានថាគឺជាមេដឹកនាំរបស់ពួកគេគឺជាម៉ាឌីហើយដូចគ្នាដែរដូចជាមានក្រុមជាច្រើនទៀតដូចជាក្រុមកតយានីយ៉ា
ឬអ្នកខ្លះចាំថាក្រុមអះម៉ាឌីយ៉ាដែលមានមេដឹកនាំរបស់គេឈ្មោះថាគូឡាមអះម៉ាត់អកតយ៉ានីគេថាមេរបស់គេនឹងគឺជាអ៊ីម៉ាំម៉ាឌីដែរមេរបស់គេគឺគូឡាមអះម៉ាត់អកតយ៉ានីគឺជាអ៊ីម៉ាំម៉ាឌីគឺជាអ៊ីម៉ាំម៉ាឌីក៏ប៉ុន្តែអ្វីដែលត្រឹមត្រូវនោះគឺដូចអ្វីដែលយើងបានរៀបរាប់បាយមិនអញ្ចឹងនៅមានក្រុមដូចយើងបាននិយាយមិញសឹងតែគ្រប់ក្រុមហើយបានអះអាងថាមេដឹកនាំរបស់គេគឺជាអ៊ីម៉ាំម៉ាឌីក៏ប៉ុន្តែដោយដែលយើងបានបញ្ជាក់សម្ដីរបស់អ៊ូឡាម៉ាអបាញ់មិញអញ្ចឹងថាយើងមិនអាចកំណត់ថាបុគ្គលណាម្នាក់ឬកូនណាម្នាក់បានទេដោយច្បាស់លាស់អញ្ចឹងសូមចំណុចមួយទៀតថានៅពេលដែលយើងមានយើងទទួលស្គាល់ថាមានអ៊ីម៉ាំម៉ាឌីហើយមានក្រុមខ្លះហ្នឹងគាត់និយមជ្រុលគាត់ចាត់ទុកថាមេដឹកនាំរបស់គាត់ហ្នឹងគឺជាអ៊ីម៉ាំម៉ាឌីអញ្ចឹងសួរថាតើយើងអាចបែងចែកបែបណាតើយើងដឹងថាមួយណាជាម៉ាឌីពិតប្រាកដមួយណាជាម៉ាឌីខ្លាំងខ្លាចនេះគឺជាចំណុចដែលសំខាន់ទាក់ទងនឹងរឿងនេះតើយើងអាចចំណុចបែបយើងអាចបែងចែកបែបណាអញ្ចឹងខ្ញុំសូមលើកយក3ចំណុចខ្ញុំសូមលើកយក3ចំណុចដោយសង្ខេបដែលដើម្បីយើងបែងចែករវាងម៉ាឌីដែលពិតប្រាកដនិងម៉ាឌីដែលខ្លាំងខ្លាចម៉ាឌីពិតប្រាកដនិងម៉ាឌីខ្លាំងខ្លាចចំណុចទី1យើងអាចដឹងថាជាអ៊ីម៉ាំម៉ាឌីបានគឺយើងឈរនៅលើវ៉ៃអំពីអល់ឡោះជាម្ចាស់បាទយើងឈរនៅលើផោះតាងយើងឈរនៅលើគម្ពីរអល់កូរ៉ានឈរនៅលើសុណាស់របស់នាប៊ីយើងមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំយើងមិនអាចនិយាយថាបានយល់សប្តិឃើញឬក៏មានគេប្រាប់គឺអត់អាចកំណត់ថាដូច្នោះបានទេឧទាហរណ៍មាននរណាម្នាក់ដែលអះអាងថាមេដឹកនាំរបស់គេជាអ៊ីម៉ាំម៉ាឌីអញ្ចឹងយើងសួរថាតើអ្នកមានផោះតាងអីដែលបញ្ជាក់ថាគាត់នឹងជាម៉ាឌីអញ្ចឹងអាចគាត់និយាយថាគាត់បានដេយូសបឬក៏នៅនេះដេយូសបឬក៏នៅគាត់ទទួលអ៊ីលហាមអំពីអល់ឡោះថាគាត់ជាម៉ាឌីគឺអត់ទេបាទណាអញ្ចឹងយើងគាត់អាចសន្មតបានតាមការយូសបឬក៏រឿងអីផ្សេងក្រៅពីផុសតាងដែលមានបញ្ជាក់នៅក្នុងគម្ពីរអាកូរ៉ានហើយនឹងនៅក្នុងសុណាហ៍របស់នប៊ីយើងមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីសាឡាមហើយផុសតាងបញ្ជាក់ដោយដែលយើងរៀបរាប់ពីលក្ខណៈរបស់អ៊ីម៉ាំម៉ាឌីមិញហ្នឹងគាត់មានលក្ខណៈបែបណាអីបែបណាហ្នឹងតែយើងមិនបាច់រៀបរាប់ផ្សេងរៀបរាប់ឡើងវិញទេទី2គឺអ៊ីម៉ាំម៉ាឌីនេះគឺជាអ៊ីម៉ាំនិយាយថាគឺជាអ៊ីម៉ាំគឺជាមេដឹកនាំគេអ៊ីម៉ាំមុនមូយ៉ាឌិតគឺជាអ្នកដែលធ្វើជាអ្នកដែលគេថាពង្រស់ឡើងវិញនៅសុណាហ៍របស់នប៊ីយើងមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងនៅពេលដែលគាត់ជាអ៊ីម៉ាំគាត់ជាអ្នកដែលពង្រស់ឡើងវិញនៅសុណាហ៍របស់នប៊ីយើងមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងដើម្បីយើងដឹងថាគាត់ពិតមិនពិតយើងមើលលើអតិកតរបស់គាត់នៅយើងមើលលើអគីដាស់របស់គាត់មើលលើគោលជំនឿរបស់គាត់មើលលើតោហេតរបស់គាត់ថាតើគោលជំនឿរបស់គាត់នឹងឈរនៅលើគម្ពីរអាកូរ៉ានឈរនៅលើសុណាហ៍ឬក៏មិនមែនអញ្ចឹងប្រសិនបើគោលជំនឿរបស់គាត់ជឿទៅលើការដេកយល់សពគោលជំនឿរបស់គាត់ជឿទៅលើអបិយជំនឿគោលជំនឿរបស់គាត់ជឿទៅលើការប្រភ្នូលអាក្រក់ឬក៏អ្វីផ្សេងផ្សេងដែលជាគោលជំនឿដែលមិនត្រឹមត្រូវក្នុងអាលីសណាវ៉ាយ៉ាម៉ាអេដោយអ្នកខ្លះគាត់ថាវលីចេះហោះចេះហើរចេះដើរលើអាកាសអីហ្នឹងដើរលើទឹកអីហ្នឹងសត្វតែជាអ្នកដែលពូនកុហកសត្វតែជាអ្នកដែលពូនកុហកអញ្ចឹងអ៊ីម៉ាំម៉ាឌីគឺដាច់ខាតត្រូវអគីដាស់របស់គាត់គឺត្រូវតែឈរនៅលើគម្ពីរអាកូរ៉ានហើយនឹងឈរនៅលើសុណាហ៍របស់នប៊ីយើងមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំនេះគឺជាចំណុចទី2ដើម្បីបែងចែករវាងម៉ាឌីដែលពិតប្រាកដនិងម៉ាឌីដែលคล้ายคล้ายហើយចំណុចទី3ចំណុចទី3គឺជាចំណុចសំខាន់ថាអ៊ីម៉ាំម៉ាឌីមិនបានតាំងខ្លួនគាត់ខ្លួនឯងថាជាម៉ាឌីទេគាត់មិនបានបង្អួតប្រាប់គេថាគាត់នឹងជាម៉ាឌីទេក៏ប៉ុន្តែដល់ពេល
ដោយដែលទូនអបូបកាហើយនឹងទូនដែលបានលើកឡើងផតាំងនេះអល់ឡោះនឹងឲ្យគាត់ខ្លាយទៅជាមេដងក្នុងរយៈពេលមួយយប់ក្នុងរយៈពេលតែមួយយប់គាត់ដែលពីមុនមកគ្មាននរណាម្នាក់ដឹងថាគាត់ជាមហឌីទេអត់មាននរណាម្នាក់ដែលដឹងថាគាត់ជាមហឌីទេក្នុងចំណោមពេលដែលក្នុងពេលដែលគេមានចលាចលហ្នឹងអត់មាននរណាដឹងថាគាត់ជាមហឌីប៉ុន្តែនៅពេលដែលយប់ហ្នឹងក្នុងមួយយប់ហ្នឹងគាត់បានខ្លាយទៅជាមហឌីហើយគេបានតែងតាំងគាត់ជាមហឌីបៃណាល់មកកមវលកាបាចន្លោះរវាងមកកមអ៊ីប្រាហ៊ីមនឹងនឹងកាបាគឺនៅទឹកដីមកកាគេតែងតាំងគាត់ថាជាអ៊ីម៉ាមអាជាមេដឹកនាំអ៊ីស្លាមទូទាំងពិភពលោកគឺនៅកន្លែងទឹកដីមកកាហើយគាត់អត់បានអះអាងទាមទារប្រកាសជាសាធារណៈថាខ្ញុំណែជាមហឌីហើយសំអាងលើស្អីខ្ញុំបានដេកយសពឃើញឬក៏ខ្ញុំបានលើគេស្រែកប្រាប់ពីលើមេថាខ្ញុំណែជាមហឌីគឺអត់ទេតែនេះគឺជាលក្ខណៈពិសេសចំណុចដែលយើងអានអាចបែងចែកថាម៉ាឌីដែលពិតប្រកបនិងម៉ាឌីដែលមិនពិតប្រកបម៉ាឌីដែលពិតប្រកបនិងម៉ាឌីដែលមិនពិតប្រកបនេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នាហើយក៏សំខាន់តែអ្វីទៅដល់បងប្អូនទាំងអស់គ្នាដែរប្រសិនបើខ្ញុំនិយាយទៅនោះមានពាក្យសម្ដីណាដែលមិនសមរម្យឬក៏ពាក្យសម្ដីណាដែលមិនត្រឹមត្រូវមិនស្របតាមគម្ពីរអាកូរ៉ានមិនស្របតាមសុណះរបស់នប៊ីយើងមូហាម៉ាត់ sallallahu alaihi wasallam ខ្ញុំសូមអាហ្វអំពីអល់ឡោះជាម្ចាស់ហើយក៏សូមអធិស្ឋានអំពីបងប្អូនទាំងអស់គ្នាហើយដូចជាពេលក៏ហួសពេលបងដែរខ្ញុំសូមបញ្ចប់ដល់ទឹកនេះចុះវបិលឡាហ៍តោហ្វីកវ៉ាលហ៊ីដាយ៉ាវ៉ាសសាឡាមូអាឡៃគុំវរ៉ាហ្មាតុលឡោហ៊ីវ៉ាបារកាតុអត់ទូនអំដុលឡោះទៅណាបងដែរទូនអំដុលឡោះអរគុណច្រើនទូននេះម៉ាសាឡោះទូនអំដុលឡោះអត់ទៅដល់គាត់ដល់ជាតែទីបញ្ចប់សាល2ជាងទូរំលីឥឡូវអរគុណច្រើនទូរំលីម៉ាសាឡោះយ៉ាមិនដូចជាមានសំណួរអត់ខ្ញុំដូចជាអត់បានមើលជួយមើលផងជួយមើលមើលអ៊ីនសាឡោះទូនអាប់ដុលឡាអឺសុំតោះទូនមិញឥឡូវថាអ៊ីនធឺណិតមានបញ្ហាប៉ុន្តែនៅតាមបានមើលនៅក្នុង comment ដែរអត់មានសំណួរអីទេជួបតួនអ៊ីម៉ាំម៉ាឌីចោះនៅក្នុងប្រទេសណាមានមិត្តម្នាក់តាមអះម៉ាទីយ៉ាហ្មងតួននេះសំណួរនេះខ្ញុំមើលអានសំណួរមកតួននាំតោះអ៊ីម៉ាំម៉ាឌីចោះនៅក្នុងប្រទេសណាមានមិត្តម្នាក់កាន់តាមអះម៉ាទីយ៉ាអត់តាមអះម៉ាទីយ៉ាយ៉ាដល់សំណួររបស់គាត់គឺតើចោះនៅប្រទេសណាអ៊ីម៉ាំម៉ាឌីហ្នឹងអាគុំទៅលោះឆ្ងាយទៅយ៉ាហ្នឹងដូចយើងទាំងអស់គ្នាបានដឹងហើយមែនឧស្សាហ៍សាអូប៊ូបកើតគាត់បានបញ្ជាក់ថាអ៊ីម៉ាំម៉ាឌីកើតឡើងនៅខាងទិសខាងកើតនៃទីក្រុងម៉ាឌីណាប៉ុន្តែមានគាត់សូឬគាត់កើតហ្នឹងបលោះអាឡាំហើយក៏ប៉ុន្តែដូចចំណុចចុងក្រោយដែលលោកស្តាសរំលឹកគាត់បានលើកឡើងគឺនៅពេលដែលគេតែងតាំងគាត់ជាមេដឹកនាំនៃអ៊ីម៉ាំម៉ាឌីនេះគឺនៅចន្លោះមកកមអ៊ីប្រាហ៊ីមនៅមកកាហ្នឹងនៅក្តីមកកាវិញអញ្ចឹងណារុកនៅយើអណារុកនៅមកកមហ្នឹងហើយយ៉ានេះជាអ្វីដែលដែលបានស្ដាប់អំពីទួនរបស់យើងជាវាគ្មិនអញ្ចឹងសូមដើម្បីបញ្ជាក់ច្បាស់សូមឲ្យទួនខាងវាគ្មិនបកស្រាយប្រាប់សិស្សរំលីអាចជាច្បាស់ចំណុចហ្នឹងអ៊ីនសាឡោះ
យ៉ាងអរគុណច្រើនដល់តឡោះតាមពិតដោយដែលទូនអំដល់បានលើកឡើងបាញ់មិនអញ្ចឹងថាណាប៊ីយ៉ូមូហាំម៉ាត់សឡឡោះអាឡៃហ៊ីវ៉ាសឡាមគាត់គ្រាន់តែបញ្ជាក់ថាអ្នកអ៊ីម៉ាំម៉ាឌីនោះគឺជាកូនចៅជំនាន់ក្រោយរបស់គាត់ជាអំបូរកូនចៅរបស់ហាសានកូនរបស់ហ្វាទីម៉ាជាកូនរបស់ណាប៊ីយ៉ូមូហាំម៉ាត់សឡឡោះអាឡៃហ៊ីវ៉ាសឡាមហើយកើតឡើងចេញនៅឯទីចេញនៅប៉ែកខាងកើតចេញនៅប៉ែកខាងកើតគាត់តែយើងមិនបានដឹងថានៅទីណាបានរស់ទេនឹងអត់បានរស់បានទេអញ្ចឹងដូចដែលយើងបាននិយាយបាននេះអញ្ចឹងថាគ្រប់ក្រុមទាំងអស់តែងតែអាងថាមេដឹកនាំរបស់ខ្លួនហ្នឹងគឺជាអ៊ីម៉ាំគឺជាអ៊ីម៉ាំម៉ាឌីគឺជាអ៊ីម៉ាំម៉ាឌីអញ្ចឹងដូចដែលយើងបានលើកឡើងខ្លះហើយបាញ់មិញតាមពិតហើយលក្ខណៈសំខាន់មួយទៀតនោះនៅពេលដែលអ៊ីម៉ាំម៉ាឌីចេញមកគាត់ធ្វើជាអ៊ីម៉ាំរបស់នាប៊ីអ៊ីសាអញ្ចឹងចំណុចដែលបញ្ជាក់ថាអ្វីដែលគាត់និយាយនោះមិនត្រឹមត្រូវនោះគឺមកដល់ពេលនេះហើយដែលគាត់នឹងបានស្លាប់ទៅឡើងប្រមាណ100ឆ្នាំហើយណាប៊ីអ៊ីសាអត់បានចេញទេណាប៊ីអ៊ីសាអត់បានចោះមកទេហើយដាច់យ៉ាល់ក៏អត់បានលេចរូបរាងឡើងនៅឡើយដែរឃើញទេអញ្ចឹងដូចដែលយើងបានបញ្ជាក់បានអញ្ចឹងមែនអញ្ចឹងចំណុចដែលយើងអាចបដិសេធឬក៏យើងអាចដឹងច្បាស់ថាអ្វីដែលគេលើកឡើងថាអ៊ីម៉ាំរបស់គេជាអ៊ីម៉ាំម៉ាឌីហ្នឹងមិនត្រឹមត្រូវនោះគឺចំណុចហ្នឹងគឺចំណុចថាណាប៊ីអ៊ីសានឹងសម្បះយ៉ាងក្រោយអ៊ីម៉ាំម៉ាឌីប៊ីសានឹងសម្បះយ៉ាងក្រោយអ៊ីម៉ាំម៉ាឌីហើយគាត់បានស្លាប់ទៅឡើងប្រមាណ100ឆ្នាំទៅហើយនៅតែអត់ទាន់មានអ៊ីម៉ាំណាប៊ីអ៊ីសាចាស់មកហើយណាប៊ីអ៊ីសាមកគឺទូនទីរបស់គាត់សម្រាប់ដជលសម្រាប់ដជលហើយអត់ទាន់មានដជលហើយនឹងច្បាំងជាមួយនឹងយ៉ាយូចវ៉ាយូចទៀតអត់ទាន់មានឃើញទេហើយគាត់បានស្លាប់ទៅបាត់ហើយហ្នឹងអញ្ចឹងនេះបញ្ជាក់ថាគាត់អ្វីដែលគេលើកឡើងហ្នឹងមិនត្រឹមត្រូវទេហើយអ៊ីម៉ាំម៉ាឌីហ្នឹងគឺនៅមិនទាន់លេចជារូបរាងនៅឡើយដែរអរគុណច្រើនតើទួនអពុកគាត់អាចមានចំពោះយាអរគុណណាយអាហាំឌីឡាយើងគោជំនឿរបស់អាហ្លីសុនណាទីវលជាម៉ាអាគឺយើងនិយាយអ្វីមើលគឺពឹងផ្អែកទៅលើផោះតាំងណាអំណះអំណាងយាដល់បញ្ជាក់យើងមិនអាចនិយាយទៅតាមមហាថាអារម្មណ៍ឬក៏មនោសញ្ចេតនាឬក៏ការនឹកឃើញអ្វីមួយនេះទេណាអ្វីដែលរសូលឡោះបានបញ្ជាក់មកយើងប្រាប់ណាទៅតាមអ្វីដែលរសូលឡោះបានបញ្ជាក់យ៉ាងច្បាស់លាស់អ្វីដែលរសូលឡោះមិនបានបញ្ជាក់យើងអ៊ីម៉ាននឹងជឿជាក់ទៅតាមកម្រិតហ្នឹងតែប៉ុណ្្នឹងបានក៏យើងអត់អាចទៅថាកើតនៅនេះឬក៏ប្រទេសនេះឬក៏ទីតាំងនេះដោយរសូលឡោះអត់បានបញ្ជាក់ណាទុំតឡោះយើងអត់ណាយើងទៅអរួចពួកយើងពឹងផ្អែកទៅលើណាប្រសាសន៍របស់នប៊ីផុសតាំងឲ្យពិតប្រកបអំពីនប៊ីណាយើងអាចចេះតែនិយាយថាតាមការនឹកឃើញឬក៏តាមអារម្មណ៍របស់យើងអូតំណងនៅនេះតំណងនៅទៅនោះគឺអត់អាចទេណាអាហ្នឹងអ្វីដែលលឹងចង់ចូលរួមហើយលឹងសូមចូលរួមមួយដែរអ្វីដែលទូរំលីគាត់បានលើកឡើងថាយើងដឹងហើយថាអ៊ីម៉ាំនប៊ីអ៊ីសាអាឡៃសាឡាមនៅពេលដែលគាត់ចុះមកគឺគាត់សម្បះយ៉ាងក្រោយអ៊ីម៉ាំម៉ាឌីណាសម្បីអ៊ីម៉ាំម៉ាឌីគាត់ចង់ឲ្យអ៊ីម៉ាំណាប៊ីអ៊ីសាធ្វើជាអ៊ីម៉ាំក៏ដោយខណៈពេលនោះក៏ណាប៊ីអ៊ីសាអាឡៃសាឡាមគាត់ជំទាស់គាត់បង្កាយថាទេអ្នកត្រូវតែធ្វើជាអ៊ីម៉ាំអញ្ចឹងកន្លែងនេះអ៊ុលម៉ាបានថាកន្លែងនេះមិនមែនចង់បញ្ជាក់ថាអ៊ីម៉ាំម៉ាឌីនោះអាហ្វដលល្អប្រសើរជាងណាប៊ីអ៊ីសាទេណាអញ្ចឹងដល់ឡោះអញ្ចឹងវាគ្រាន់តែជាតក្រីមតមីនអឡោះវាគ្រាន់តែជាការលើកតម្កើងរបស់អល់ឡោះស៊ុបហានតាឡាទៅលើអ៊ុម្មាត់របស់ណាប៊ីសឡាឡោះសាឡាំ
ដែលថាមានអ៊ីម៉ាំមានខាលីហ្វានៅក្នុងការដឹកនាំដឹកនាំធ្វើជាអ៊ីម៉ាំនប៊ីអ៊ីសាក៏ប៉ុន្តែបើយើងនិយាយអំពីហ្វាឌីឡាតរបស់នប៊ីអ៊ីសាអាឡៃសាឡាមវិញគឺគាត់គឺជានប៊ីដែលក្នុងចំណោមអ៊ូលុលអាស្មីមីនរុសលណានៅក្នុងចំណោមដែលរ៉ាសូលដែលអល់ឡោះស៊ូបហានាហូវតាអាឡាបានសរសើរនៅក្នុងកូពីអល់កូរ៉ានណាយ៉ាអញ្ចឹងនេះអ្វីដែលនៅចង់ចូលរួមទៅទៅនឹងសំលួរបានលើកឡើងបានមិញយ៉ាអរគុណច្រើនយ៉ាសូមគណៈដំណងចង់សូមបន្ថែមបន្តិចបានទៅដំណងទៅអាចបន្ថែមបន្តិចប្រហែល3នាទីទៀតបានអ៊ីនសាឡោះទៅ3នាទីអ៊ីនសាឡោះយ៉ាអរគុណនៅជាសំខាន់ខាងទីចូលរួមចែករំលែកតទៅនឹងព្រោះយើងគិតថាវាជារឿងសំខាន់តទៅនឹងការដែលតាមរោតទៅនឹងការតាមរោថានរណាម្នាក់ទៅម៉ាម៉ាឌីអញ្ចឹងម្នាក់តាមរោថាអូតើម៉ាម៉ាឌីកើតនៅឥណ្ឌាម៉ាម៉ាឌីកើតនៅប៉ាគីស្ថានកើតនៅបង់ឡាដេសកើតនៅស្រីលង្កាកើតនៅនេប៉ាល់កើតនៅមក្កាកើតនៅម៉ាឌីណាឬក៏ដោយតែយើងនិយាយមិញថាហើយម៉ាម៉ាឌីនឹងជាក្រុមរបស់អញម្នាក់ម្នាក់គេតែតែថាអ៊ីម៉ាំម៉ាឌីជាក្រុមរបស់អញ្ចឹងមិនមែនជាគោលជំនឿរបស់អាលីសណាវលជាម៉ាដែលតាមរោថាឬក៏ចង់បានអ៊ីម៉ាំម៉ាឌីជាក្រុមរបស់អញទេដល់ណាអត់មានមិនមែនជាគោលការណ៍របស់អាលីសណាវលជាម៉ាដែរហើយក៏យើងមិនមានតួនាទីតាមរោតាមកំណត់អូម្នាក់នេះជាអ៊ីម៉ាំម៉ាឌីមើលទៅលក្ខណៈគឺដូចអ្វីដែលនប៊ីបានប្រាប់អត់មានជាទូរនីតិរបស់យើងទេអត់មានជាទូរនីតិរបស់យើងទេវាមិនខុសអ្វីដែលដូចដែលបុគ្គលម្នាក់មកសួរនបីយើងមកសួរនបីយើងបានសរសើរថាមតិអាយ៉ាយ៉ារ៉ាសូលឡោះមតសាញ៉ៃយ៉ាម៉ាន់កាលគាត់ថានេះមិនរឿងយើងទេញ៉ៃយ៉ាម៉ាន់កាលនេះប៉ុន្តែរឿងសំខាន់អីគេមកអតីតតឡាតែញ៉ៃបានត្រៀមមកខ្លះអញ្ចឹងយើងនេះតើបានត្រៀមកូនជំនួសអ្វីខ្លះប្រសិនបើមានអ៊ីម៉ាំម៉ាឌីចេញមកមែនតើយើងខ្លាចជាអ្នកដែលគ្រប់គ្រងអ៊ីម៉ាំម៉ាឌីឬខ្លាចជាអ្នកដែលគ្រប់គ្រងដាជាលនេះតបជាចំណុចដែលសំខាន់តួនាទីរបស់យើងមិនមែនស្វែងរកអ្នកណាម្នាក់ជាអ៊ីម៉ាំម៉ាឌីទេប៉ុន្តែគឺពង្រឹងគោលជំនឿរបស់យើងពង្រឹងគោលជំនឿរបស់យើងឲ្យស្របតាមគម្ពីរអាកូរ៉ានជាគោលជំនឿរបស់អល់ឡោះដែលបានបញ្ចុះក្នុងគម្ពីរអាកូរ៉ាននិងគោលជំនឿរបស់សុណាររបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃសាំទៅជាទូនីតិរបស់យើងនៅពេលដែលយើងមានគោលជំនឿច្បាស់លាស់ស្របនឹងគម្ពីរអាកូរ៉ានគោលជំនឿច្បាស់លាស់ស្របនឹងសុណាររបស់ណាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃនេះច្បាស់ណាស់នៅពេលដែលអ៊ីម៉ាំម៉ាឌីចេញមកនោះគឺយើងនឹងឃើញយើងនឹងតាមគាត់ហើយយើងខ្លាចជាអ្នកដែលតាមអ៊ីម៉ាំម៉ាឌីមិនមែនខ្លាចជាអ្នកដែលតាមដាជាលទេមិនខ្លាចជាអ្នកដែលតាមដាជាលទេព្រោះពីនេះនឹងចេញមកប្រកួតប្រជែងគ្នាព្រោះដូចយើងដឹងហើយពេលម៉ាម៉ាឌីមកនៅពីដាជាលចេញដាជាលចេញនៅពីអ៊ីសាម៉ាចេញដើម្បីសម្រាប់ស្រាប់ដាជាលអញ្ចឹងយើងពង្រឹងគោលជំនឿរបស់យើងឲ្យស្របតាមគម្ពីរអល់កូរ៉ានឲ្យស្របតាមសំណាស់របស់ណាប៊ីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីវ៉ាសឡាមទៅជាអ្វីដែលយើងចង់បានទៅជារឿងដែលល្អសម្រាប់ខ្លួនយើងប៉ុន្តែយើងមិនតម្រូវឲ្យទៀមទាថានេះម្នាក់ទៀមទាថានេះម្នាក់ហើយប្រសិនបើមាននរណាម្នាក់អាងថាជាម៉ាឌីយើងកុំចេះតតាមគេភ្លាមយើងត្រូវពិនិត្យមើលសិនត្រូវពិនិត្យមើលសិនដូចតែរឿងមួយដែលផុសកើតឡើងដូចជានៅឆ្នាំ1400នៃហិជ្រ៉ះឆ្នាំ1400នៃហិជ្រ៉ះកើតឡើងនៅសាអូឌីតែមានបរិសម្ភៈគាត់តាំងខ្លួនឲ្យថាជាម៉ាឌីតែជាកាប៊ីឡាកោះតនេះគឺ
លក្ខណៈគឺដូចអ្វីដែលនប៊ីយើងបានប្រាប់សុខសាន្តហើយគាត់តាំងខ្លួនថាជាអ៊ីម៉ាំជាអ្នកដែលមេដឹកនាំរបស់អ៊ីស្លាមអញ្ចឹងធ្វើឲ្យមនុស្សសឹងតែបានគេថាសឹងតែទាំងអស់លើកលែងតែអ៊ូឡាម៉ាមួយចំនួននៅក្នុងសាអូឌីដែលគាត់ចាំមើលសិនក៏អត់តាមទេគាត់ចាំមើលសិនពិតប្រកបមែនបន្ទាប់ពីចេញមកមែនខ្លាំងខ្លាយអត់ដឹងថាខ្លាំងខ្លាយព្រោះមិនតាន់បានប្រមាណហ្នឹងងាប់បាក់សតិមិនល្អហ៎ទៅអីវាយនៅក៏ទៅវាយនៅខាងនៅជាទៅសង្គ្រាមទៅបាញ់នៅទឹកនៅក្នុងមជ្ឈិតអារម្មណ៍នៅលើក្នុងទឹកដីអារម្មណ៍ហ្នឹងមកតិចទៅស្លាប់បាត់ទេតើចាំចេញហ្នឹងមែនហ្នឹងឃើញទេបាទយើងតាមខោបាទមុននឹងយើងតាមត្រូវតែពិនិត្យជាងបានអូឡាម៉ាមួយចំនួនគេបានសួរគាត់ថាមូលហេតុអ្វីដែលអ្នកបានរួចខ្លួនពីហ្វិតណាស់ហ្នឹងគឺជាយុទ្ធសាស្ត្រយូហៃម៉ានពីត្រាស់ហ្នឹងណាអកររជលមានក្នុងកោះតោណាអឺមិនបានរួចផុតបាត់បីអត់បានតាមមួយគេជាឯងគាត់ថាដោយសារតែគាត់ពិនិត្យមើលសានមុនតាជាអត្តរិយុទ្ធអត្តរិយបានថាមិនចេះតែលឺគេថាអូហូហើយអាតាមគេអត់ទេគឺពិនិត្យឲ្យបានច្បាស់លាស់ជាងដូចតែយើងបានជាហើយបញ្ជាក់ទៀតថាមិនមែនជាទូនីតិយើងទៅកំណត់ឬក៏រងចាំឲ្យរងចាំទៀតរងចាំឲ្យរងចាំទៀតចាំអ៊ីម៉ាំម៉ាឌីចោះមកចាំបានចាំប្រឹងអត់ទេព្រោះប្រសិនបើយើងមិនមានអ៊ីម៉ានច្បាស់លាស់មិនមានអ៊ីម៉ានដែលស្របតាមគម្ពីរអាកូរ៉ានមិនមានអ៊ីម៉ានស្របតាមសុណាហ៍ទេយើងនឹងមិនស្គាល់អ៊ីម៉ាំម៉ាឌីទេប្រហែលជាយើងនឹងស្គាល់ដាច់យ៉ាល់វិញក៏មានដែរក៏មានដែរអញ្ចឹងយើងសូមគោរពពីអល់ឡោះស៊ុបហានវតាឡាសូមឲ្យទ្រង់ប្រទានយើងចិត្តដ៏រឹងមាំមួយចិត្តដែលប្រកាន់ខ្ជាប់នៅគម្ពីរអាកូរ៉ានប្រកាន់ខ្ជាប់នឹងសុណាហ៍របស់ណាឌីយើងសូមឲ្យសំបើទោះជាមានរឿងអ្វីកើតឡើងក៏ដោយប្រគល់បើទោះជាមានឧបសគ្គអ្វីកើតឡើងក៏ដោយសូមឲ្យយើងជៀសផុតអំពីហ្វិតណាស់ទាំងឡាយហ្វិតណាស់ដែលរួមទាំងហ្វិតណាស់ដែលយល់ផងដូចដែលណាឌីយើងសូមឲ្យសំលោកបានតែងតែណែនាំឲ្យសូមបញ្ជាក់ពី4ប្រការមិនអញ្ចឹងសូមបញ្ជាក់ដែលក្នុងចំណោម4ប្រការហ្នឹងសូមបញ្ជាក់ពីហ្វិតណាស់អត្តជនហ្នឹងអត្តជននេះគឺអ្វីដែលខ្ញុំចង់ប្រាប់ទៅដល់បងប្អូនទាំងគ្នាថាវ៉ាសាឡឡោះអាឡានាប៊ីជីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសាហ៊ីហ៊ីអជ្មាអ៊ីបារកឡោះហ្វីកជាណាស់ជាកឡោះនឹងអរគុណអរគុណច្រើនចំពោះទូនទួនដែលជាវាគ្មិនទាំងអស់គ្នាណាអ៊ីនសាឡោះហើយដល់មានអីបន្ថែមទៀតទេណាទូនតឡោះទូនយ៉ាកូបចង់មានអីចុងក្រោយហ្នឹងអត់មានទេជេមស្រួលក្អកទៀតឡើយអត់ទេអ៊ីនសាអាឡោះតែងបានយកចាំកលិមាអាខីរ៉ាយ៉ាឈីអាប់ដុលឡាអរីតណាសីហាអាខីរ៉ាយ៉ាកលិមាអាខីរ៉ាចាំងដកីកោសូមអរគុណតើចំពោះទួនទួនវាគ្មិនយើងទាំងអស់គ្នាដែលចំណាយពេលវេលាដ៏ប្របីនៅក្នុងការបកស្រាយនៅអ៊ីម៉ាំម៉ាឌីអញ្ចឹងលិនជួយយ៉ាងមុតមមថាការបកស្រាយនៅរូបនេះគឺមិនទាន់អស់ទេដោយសារតែពេលវេលាវាគ្រៀងខ្លីព្រោះហើយចំណងជើងរបស់យើងគឺវារៀងធំដែរវាច្រើនអញ្ចឹងលិនប្រសិនបើមានចងល់បញ្ហាទាំងឡាយណាទៀតដែលនៅមន្ទិលសង្ស័យសូមបងប្អូនដែលតាមដាននៅក្នុងផេកវេទិកាអប់រំពីអ៊ីស្លាមអាចសួរជាសំណួរហើយអ៊ីនសាឡោះពួកលិនមានឱកាសនឹងឆ្លើយបន្តទៀតណាអ៊ីនសាឡោះហើយក៏សូមខន្តីអភ័យទោសពីបងប្អូនយើងអស់គ្នាដែលតាមដាននោះគឺដោយសារមានការរអាក់រអួលអាចលក្ខណៈបច្ចេកទេសឬក៏អ៊ីនធឺណិតឬក៏ពីសម្ដីកាយវិការត្រង់ណាដែលខ្វះខាតណាបានច្រើនច្រើនហើយនឹងជួបគ្នានៅឱកាសក្រោយៗទៀតដោយយើងអស់គ្នាជួបគ្នាក្នុងលក្ខណៈមួយគឺមានសុខភាពល្អបរិបូរណ៍មាំមួន
ហើយសូមអរគុណព្រះអម្ចាស់សុផាមីតាឡាទូនបូកែសូមបន្តិចខាងក្រោយអរេទូនអត់ដល់គាត់ដាច់ចិត្តប្រុងទៅតែមើលអត់ឲ្យអត់ឲ្យមែននីតិអីចុងក្រោយអូខេអូខេចឹងសូមបន្តិចទៀតបន្តិចទៀតអរគុណចាន់ទូនអត់ដល់ម៉ាសាឡាតែបានជួបគ្នាចេះមិនចង់បែកចេះចង់បន្តប៉ុន្តែខ្លាចថាអូបងប្អូនគាត់តាមដានមើលដូចយេទូនទូនឲ្យតែបានផ្លែមីក្រូជាប់ដៃនិយាយអត់ចប់សោះអាហ្នឹងវាបញ្ហាដែរអរគុណច្រើនយ៉ាងនេះសាយើងវាស្ថិតនៅក្នុងផ្ទះអត់សូវរវល់ដែរនិយាយទៅនៅក្នុងផ្ទះសត់ហើយប៉ុន្មានថ្ងៃហ្នឹងណាយ៉ាហើយចុះលិនលិនសុំចេះតែចូលរួមបន្តិចទៅតាមតឡោះដោយសារឱកាសល្អដែលយើងបានជួបជុំគ្នាហើយថាអញ្ចឹងអ្វីដែលទូនទូនរបស់យើងបានលើកឡើងអំពីអាឡាម៉ាត់សញ្ញានៃថ្ងៃបរលោកអំបញ្ញមិញហ្នឹងគឺវាមានច្រើនណាក៏ប៉ុន្តែអ្វីដែលយើងលើកឡើងយុគនេះគឺតកតងទៅនឹងការលេចចេញលេចឡើងអ៊ីម៉ាមម៉ាឌីហើយអញ្ចឹងយើងបានលើកហើយអញ្ចឹងនៅពេលដែលអ៊ីម៉ាមម៉ាឌីចេញមកវាគឺជាសញ្ញាអាឡាសញ្ញាធំនៅក្នុងចំណោមសញ្ញាថ្ងៃគីយ៉ាម៉ាត់មកដល់យ៉ាងអញ្ចឹងចំពោះយើងទាំងអស់គ្នានៅពេលដែលយើងឮហាឌីសដែលបាននិយាយអំពីរឿងតកតងអ៊ីម៉ាមម៉ាឌីនេះគឺយើងត្រូវអ៊ីម៉ានគឺយើងជឿជាក់ហើយទទួលយកដោយចិត្តយ៉ាងនឹងណោណាដោយបិកលបិនមុតម៉ៃនទទួលយកដោយចិត្តរបស់យើងដល់នឹងណោនៅក្នុងរឿងរ៉ាវដំណឹងដំណឹងដែលយើងបានឮដែលបាននាំមកអំពីនបីយើងមហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉សាឡាំដែរហើយយើងដឹងហើយថាទាំងអស់នេះគឺដើម្បីឲ្យយើងទាំងអស់គ្នាតក្វានិងកោតខ្លាចចំពោះអល់ឡោះស៊ុបហានវតាឡានិងខិតខំសាងនៅអាម៉ាល់សលហ៎យ៉ាណាបញ្ជិតខ្លួនចំពោះអល់ឡោះស៊ុបហានវតាឡាហើយដើម្បីឲ្យអ៊ីម៉ានរបស់យើងណាស់ដាតអ៊ីម៉ានណាអ៊ីម៉ានដើម្បីធ្វើឲ្យអ៊ីម៉ានរបស់យើងកាន់តែមានការកើនឡើងតាមរយៈយើងដឹងឬអំពីរឿងរ៉ាវដែលនៅវិញ្ញាណសុលឡោះអៃសឡាមបានប្រាប់យើងទាំងអស់គ្នាថាវានឹងកើតឡើងនៅអាខិរហ្សាម៉ានអញ្ចឹងអ្វីដែលនៅវិញ្ញាណសុលឡោះអៃសឡាមនិយាយមកគឺវានឹងកើតឡើងដោយអ្វីដែលរ៉ាសូលឡោះបានប្រាប់មែនយ៉ាអញ្ចឹងអ្វីរ៉ាសូលឡោះអ្វីដែលគាត់និយាយគឺសិតតែជាវ៉ាហីអំពីអល់ឡោះស៊ូបហានាវ៉តាឡាហើយរ៉ាសូលឡោះមិនបាននិយាយអ្វីដោយចិត្តឬក៏តាមនឹកឃើញរបស់គាត់ទេយ៉ាអញ្ចឹងលិនសូមអាហ្វសាសាជាថ្មីទូមដល់ឡោះហើយអរគុណដែលបានផ្ដល់ឱកាសជាចុងក្រោយនៅក្នុងឱកាសនេះអរគុណហាដាវ៉ាប៊ីលឡាហ៍តោហ្វីកវ៉ាល់ហ៊ីដាយាវ៉ាសឡាមអាឡៃគុំរ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូអឺអាឡ់ហ្គំឡាអញ្ចឹងជាថ្មីម្ដងទៀតសូមអរគុណដល់ចំពោះទូនទួនដែលវាគ្មិននៅក្នុងឱកាសដ៏ប្រពៃនេះហើយយើងនឹងវិលជប់គ្នានៅកម្មវិធីដ៏ក្រោយទៀតនឹងបន្តចំណងជើងតកតងទៅនឹងអាឡាម៉ាត់នៃថ្ងៃចុងក្រោយអាឡាម៉ាត់ធំធំនេះបន្តទៀតអញ្ចឹងលិនសុំខន្តីបៃតូពីបងប្អូនអ្នកនរគ្នាអំពី PMD កាយវិការត្រង់ណាដែលមិនសមរម្យអញ្ចឹងបបិលៃតូហ្វិកវ៉ាលីឌីយ៉ាអស្សឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូវ៉ាអាឡៃគុំអស្សឡាមវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូអះសានអល់ឡោះអាឡៃគុំវជាគុំអល់ឡោះខៃរ៉ានអាយូហ៍អ៊ីលមុស្ហាយខ์ سبحانك اللهم وبحمدك اشهد ان لا اله الا انت اللهم وبحمدك اشهد ان لا اله الا انت استغفرك و اتوب اليك